ជានយមអន្តោប្រវេសព្រំដែនក5ហើយនឹងប្រើបញ្ញវ័ន្តពេញចិត្តហ្មងបន្តែឥឡូវយើងនិយាយពីរឿងជានយមវិញនិយាយពីរឿងជានយមខ្ញុំគិតថាការនិយាយជានយមមកយើងនិយាយពីរឿងប៉ែនសវ័នប៉ែនសវ័នគឺជាមនុស្សដែលទៅនៅសុខយួនតាំងពីក្មេងមានប្រពន្ធយួនកើតនៅសុខយួននៅពីក្មេង ខ្ញុំក៏មកអាមេរិកនៅពីក្មេងដែរនៅពីក្មេងដែរប៉ែនសវណ្ណចេញទៅស្រុកយួនប្រហែលជាខ្ទង់10ឆ្នាំជាងខ្ញុំចេញពីស្រុកខ្មែរអាយុ10ឆ្នាំជាងដែរដូច្នេះខ្ញុំមិនប្រៀបធៀបថាខ្ញុំនៅក្រាន់ដើមជាងប៉ែនសវណ្ណឬមួយក៏ស្អីនោះទេគិតថាយើងកើតនៅស្រុកណាយើងគិតស្រុកហ្នឹងអញ្ចឹងទៅចាស់ប៉ន្តែខ្ញុំជឿថាប៉ែនសវណ្ណ មិនដែលតស៊ូដូចតើខ្ញុំយ៉ាងដែរអត់ដែលតស៊ូអត់ដែលកាន់ក្កភ្លើងខ្ញុំឆ្លងកាត់ជំរំ0706ខ្ញុំមិនដែលរស៊ីខ្ញុំមិនដែលរត់ពុនខ្ញុំមិនចេះនៅកន្លែងអឺដែលនេះគឺចូលปឹបចូលខៅដាងហ្មងអត់មាននៅសំញាំនៅជំរំថ្មីជំរំចាស់គោកមិនបិទគោកខ្ជូង whatever ខ្ញុំមិននៅកើតទេព្រោះខ្ញុំគឺគេបោះតង់ whatever ខ្ញុំក៏ថាវេទនីគឺវេទនី ចាំនិយាយពីរឿង80វ annt ដែលដែលគេថាជានិយមໃສហ្នឹងខ្ញុំជឿថាការតស៊ូរបស់គាត់បើប្រៀបធៀបទៅជាមួយនឹងអ្នកផ្សេងផ្សេងដែលគេហៅថាខ្មែរយៀតមីងឬមួយក៏ខ្មែរពួកខ្មែរកម្ពុជាយើងចៃទៅជាខ្មែរកម្ពុជាមានមានពួកខ្មែរកម្ពុជាដែលមាននិន្នាការទៅខាងវៀតណាមបន្តែពួកហ្នឹងមិនមែនដែលបញ្ជូនមកពីពីហាណូយទេពួកហ្នឹងនៅស្រុកខ្មែរមានពួកមកពីហាណូយ ពួកម៉ាបិស្រុកខ្មែរហើយពួកនៅស្រុកខ្មែរអានឹងពួកខ្មែរកម្ពុជាខ្មែរកម្ពុជាមួយទៀតគឺពួកប៉ុលពតសតានីទាំងអស់ប៉ុន្តែប៉ុលពតមាននានាទៅខាងចិនហើយប៉ុលពតចាប់តាមសម្រាប់ដែលពួកតែមាននានានៅខាងវៀតណាមទាំងអស់ដូចជាពួកនានានៅក្នុងវៀតណាមគឺត្រូវសបស់សម័តនៅសម័យប៉ុលពតអស់ហើយនៅសល់ខ្លះដែលដកខ្លួនថយទៅស្រងយូនវិញហើយប៉ែនសវណ្ណក៏ដែរចូលមកដែរមិនដែរចូលមកតស៊ូពីចំនួន70 ដល់ដល់75ឬមួយក៏ចំនួនអីទាំងអស់ដូច្នេះនឹងនិយាយពីរឿងជ្រុលនយោបាយឬនិយាយពីរឿងជាតិនយោបាយខ្ញុំគិតថាប៉ែនសវណ្ណគាត់មានអត់មាន credential អត់មាន credit អីដែលស្មើទៅជាមួយនឹងអ្នកនៅតស៊ូស្រុកខ្មែរទុបតូនជាមួយនឹងពួកខ្មែរក្រហមប៉ុលពតនោះទេជាពិសេសគឺហេងសំរិនថានឹងអឺហ៊ុនសែនយើងនិយាយចាំចុះអូខេឥឡូវចំណុចនេះមួយយើងគិតថាការតស៊ូខុសគ្នា ហើយនាយកក៏ខកគ្នាដែរសំដេចតាជោឬមួយក៏ហេងសំរិនអត់មាននាយកតាក់ទងទៅជាមួយនឹង direct ជាមួយនឹងពួកពួកហានូយទេពួកយុនទេអត់ទេអូខេអើក្រយមកទៀតពេលដែលគេបង្កើតត្រណៈសេគេបង្កើតអីហ្នឹងខ្ញុំមិនចាប់បាញ់និយាយទេខ្ញុំនិយាយត្រុសត្រុសអូខេឥឡូវចូលដល់ចំណុចថាជានិយមហ្នឹងឥឡូវយើងចូលមកដល់រឿងដែលគេនិយាយថាអិនតៅប្រវេសហើយនឹងពួក អើចង់ធ្វើគណៈកម្មការព្រំដែនបងប្អូនគិតមើលមើលកាចំនួនហ្នឹងគឺខ្ញុំនៅច្បាស់ប្រៅហើយខ្ញុំផ្ទះខ្ញុំនៅខាងត្បូងស្ពានថ្មត1គីឡូជាងទេដូចនេះអឺយូនឡើងមកតាមទូកខ្ញុំឃើញហើយគ្មានមកຮູ້នៅអីទេកាចំនួនហ្នឹងណាហេតុទៅម្លេះបានខ្ញុំហ៊ាន confirm រឿងហ្នឹងពួកហ្នឹងអ្នកក្រពេលចំនួនហ្នឹងកងតបយូនគឺមកមែន កងទ័ពគឺដាក់ទប់មាររាប់ម៉ឺននាក់នៅស្រុកខ្មែរប៉ុន្តែរឿងពួកប្រជាជនប្រជាជនតែឡើងមកនោះនៅអត់ទេសត្វតែអ្នកក្រ마ទីញអេវ៉ាន់អេតចាយសូមបីតើអេវ៉ាន់អេតចាយក៏ដឹកយកទៅលុកស្រុកយួនដែរហ៊ុនពេញអត់មានបានចូលទេគឺបាត់អត់មានចូលទេចូលហ៊ុនពេញអត់មានទេហើយចំនួននេះខ្ញុំធាប់ចូលហ៊ុនពេញជាមួយនឹងតាហានហេងសំរិទ្ធដែលនៅផ្ទះខ្ញុំខ្ញុំចូលមកនៅមណ្ឌលបរិយាកិ ਲਾ ខ្ញុំចូលមកនៅ សារទៅ goal ដល់ទុំពេញពេញអស់ហើយហើយបងប្អូនដឹងថាយ៉ាងបែបខ្ញុំដើរជីកជីករោជីកផ្ទះផ្ទះឡៃណាទៅសង្ស័យជីកខ្ទេចជីកខ្ទីអស់ហើយដើម្បីរោមាសអាហ្នឹងខ្ញុំនិយាយចឹងហ្មងហើយខ្ញុំចំនួនហ្នឹងខ្ញុំបោជាមួយតាហានហើយសំរិទ្ធខ្ញុំ អត់ចេះធ្វើកង់ធ្វើអីប៉ុន្តែគេតែមើខ្ញុំអាចតម្លើងបានហើយពួកតាហានគេតែឲ្យមកឲ្យខ្ញុំជួយតម្លើងឲ្យហ្នឹងណាតម្លើងកង់ស្អីស្អីចឹងទៅបានកង់មួយយកចេញមកខាងក្រៅមកមួយតាហានចេញពីម្ពឹងឆ្លងស្ពានពូស្ពានសត្វយ៉ាមទាំងអស់អឺបានកង់បានអីចឹងចេញមកឲ្យកង់មួយបានលក់បានប្រមាណជីអញ្ចឹងទៅគូសំដែរការហ្នឹងគឺខ្ញុំប្រមូលបានគាត់ទៅគាត់ជំមាសគាត់លក់ដូរជំមាសបានពីរអណ្ដាប់តលាំងពីរអណ្ដាប់តលាំងចំនួនហ្នឹង អឺមហលធិថាមានតែ 3G ទេខ្ញុំមានមាន2ដាប់តលឹងហ្នឹង2ដាប់តលឹងហ្នឹងបើតាខ្ញុំអឺហ្នឹងខ្ញុំបើឲ្យទៅប៉ារបស់ខ្ញុំទាំងអស់ហីខ្ញុំមិនបាននៅលុយខ្ញុំទេអេនីវ៉េយើងនិយាយពីរឿងហ្នឹងដោយសារនៅតាមនៅតាមដែលគាត់និយាយហ្នឹងអាចំនួនហ្នឹងដែលគាត់និយាយថាយួនចូលមកនៅពេញស្រុកខ្មែរហ្នឹងគាត់និយាយបំផ្លើសហីចំនួនហ្នឹងយួរតាធាននៅស្រុកខ្មែរទេ ហើយនៅមានសម្ក្រៀមខ្មែរយើងវេទនីក្រហើយពួកពួកខ្វាយកំហងពះពេញទាំងអស់ហើយឲ្យតែស្របបីតកងតបយូនឲ្យតែនៅបែកបែកខ្មែរយើងធ្វើស៊ីហេះខ្មែរយើងធ្វើស៊ីហេះខ្ញុំដើរទៅក្នុងផ្ទះនៅបំពេញម៉មម៉ងឃើញខ្មោចទាហានយូនម៉មម៉ងឃើញខ្មោចទាហានយូនងាប់នៅក្នុងទីក្រុងអូខេហើយនៅក្នុងកាលែងកាលពីមុនបងសម្បោប្រៃឈើសម្បោគុំត្រែង សេចក្តីដែលនៅឆាយឆាយនៅក្នុងបឹងអាគេហៅការបឹងតងៅបឹងអីហ្នឹងដល់តែមិនសុំសុំមានខោចទៅហ៊ានយូនក្រោយមកទៀតទៅហ៊ានយូនដល់ធានដៅម្នាក់ឯងទេដល់ទៅសិតតែទាំងវងទាំងវងអធានដៅបែកវងហីព្រោះខ្មែរយើងលួចសម្លាប់សំសេចល័យចាអញ្ចឹងពេលតែគាត់និយាយថាគេពេលតែគាត់និយាយថាយូនចូលមកនៅពេញច្បារអំបៅយូនចូលមកនៅពេញនេះខ្ញុំអត់ឃើញការបិទទេក៏ lain ហ្នឹង ពួកខ្ញុំនៅនឹងផ្តផ្តហើយហើយពួកដែលក្រយក្រយមកឡើងធឺលោកធំសັບថៃនេះការពិមុនមកគាត់និយាយស្វាយត្រាននេះគាត់និយាយស្វាយត្រានយឹមតាមតាមអាមាត់តលេនឹងទេហើយខ្ញុំបាត់ចូលចិត្តទេហេតុតែបានខ្ញុំបាត់ចូលចិត្តព្រោះពួកនឹងចូលចិត្តតាមយ៉ាងឯងហៅពួកយួនមកគក់យកលុយហៅពួកយួននឹងគក់យកលុយខ្ញុំអត់ខ្ញុំគិតថាប្រជាជនគ្នាក្រីក្រអប្រផណ្ណយួនក៏ដោយខ្មែរក៏ដោយ សរុប​ដល់យើងមិនត្រូវធ្វើរបៀបអ៊ីចឹងឯពួកហ្នឹងកាន់បានតែកំភ្លឺទៅដើរចោលដើរឡើងហៅថាលុយគេហ្នឹងអាហ្នឹងចំនួនហ្នឹងអាហ្នឹងខ្ញុំនិយាយអញ្ចឹងចំនួន79ហ្នឹងនៅច្បារអព្ភនៅតាមដងមាត់តលេហ្នឹងគឺអញ្ចឹងដូចឆែគាត់និយាយពីរឿងថាយួនមកនៅពេញស្រុកច្បារអព្ភអិនតាវប្រវេះឬមួយក៏ស្អីស្អីហ្នឹងខ្ញុំជឿថាគាត់និយាយដើម្បីគ្រាន់តែជាការដែល ចង់ប្រាប់ថាគាត់ជាអ្នកសាសនាជាតិជាអ្នកសិស្សៗអញ្ចឹងតើការប៉ិតវាមានមានប៉ិតប្រកាសអញ្ចឹងឯងនៅពេលដែលកំឡុងកងតបខាងខាងគមៃយើងមានតែប្រមាណម៉ឺនទេមានបន្តផងផងនេះផងទេហើយពួកទាំងអស់ហ្នឹងឆិតតាពួកតាគេគៀងកងមកពីខាងស្វាយរៀងតែហេតុនោះហ្នឹងខ្ញុំស្គាល់ថាពួកមកប្រជាជនធម្មតាក៏គៀងកងមកតាមកជួយតប សូមសូមបន្តចេះបាញ់កំភ្លើងស្រូមួផងគាត់ថានាមថាជាកងទ័ពខ្មែរតែមិនតាន់ចេះប្រើអីអីទេហើយគាត់ពួកគែទាំងអស់ហ្នឹងដល់ពេលហើយរំសាយទៅនៅភូមិស្រុកលើខាងស្វាយរៀងអីទៅអត់មានធ្វើទាហានអីតទៅទៀតទេគាត់ថានេះចឹងទៅព្រោះពេលតែខ្ញុំទៅស្រុកខ្មែរសួរនាំចឹងទៅថាអូពួកគេសពឆៃហ្នឹងគេឈប់ធ្វើទាហានឈប់អីហើយព្រោះគេទៅធ្វើស្រែចម្ការវិញនៅនេះវិញហ្នឹង something like that អញ្ចឹងសរុបសក្តិ័យថាពួកយូនដែលមកនៅស្រុកខ្មែរបានច្រើនពេលតែអស់ខ្មែរកាហុំទេបានពូក្បែរយើងក្បែរយូនហ៊ាននៅបើមិនចឹងទេមិនហ៊ានទេពួកអីអញ្ចឹងបានខ្ញុំចង់និយាយថាបើសិនជាចង់ដេញយូនពីស្រុកខ្មែរទៅឲ្យស្រួលផុតទៅបកកើតសង្គ្រាមទៅយូនហ៊ាននៅស្រុកខ្មែរទេពួកអីក្បែរយើង ກັບសំឡាប់យួនដោយការសម័យពលសម័យលុនណលអញ្ចឹងបន្តែទឹកកង្វងហើយកាលដល់តែយើងមើលឃើញតែអញ្ចឹងស្អប់នោះគឺស្អប់ហ្មងគេទៅពីកັບសំឡាប់ដែលគេទូទាំងពិភពលោកគេមិនគ្រប់តោះអញ្ចឹងហើយបានរបបលុនណលនឹងវារលំរលាយដល់សារតែអត្រាជាតិអត់គ្រប់តោះទេគេថតបានកាត់កកយួរកាត់កកយួរ you know វះពោះដាក់ស្មៅសពបែបយ៉ាងទាំងអស់សាហាវតាពលពតក៏អញ្ចឹង តែហេតុការចំនួនដល់ក៏អញ្ចឹងហើយដល់ពេលបើសិនជាបានពួកនេះមកវិញពួកតិហានយូនទាំងតំបូងមកវិញចូលមកគឺថារំលោភកັບសំឡាប់ស្អីក៏យកដែរហាពួកហ្នឹងពួកគេហៅពួកអធិរាជវិធាគីពួកធិគីហ្នឹងបន្តែបើសិនជាពួកយូនទាំងយូនទាំងជើងគឺអត់ទេគឺពួកហ្នឹងគឺថាអត់ហ៊ានធ្វើប្រទេសប្រដាទេច្បាប់វាតឹងរឹង សំខាន់យ៉ាងយីនេះមិញបិញ្ញកាន់ជើងពូយូនហានតបងយូនថាងជើងអីទេព្រោះតែចង់និយាយថាយ៉ាងហោចណាស់ពូយូនថានតជើងដែលគេហៅកុម្ពានីកុម្ពានីហ្នឹងអត់ធ្វើក្បាបខ្មែរដូចដូចនេះទេអញ្ចឹងសរុបសេចក្តីពីសម័យបោះប៉ែនសវណ្ណទោះបីតែត្រឹមស្ដីតែគេនិយាយថាឈ្នះជាស្ដាច់ចាញ់ជាឆ្លើយនឹងកដោយគាត់ស្លាប់ទៅហ្នឹងប៉ុន្តែការនិយាយចេញមក គឺខ្ញុំជឿថាគាត់និយាយយកល្អចំពោះគាត់ច្រើនជាងឥឡូវខ្ញុំយកពាក្យសម្ដីតែគាត់និយាយខ្លះៗតកតងទៅនិយាយតែគេ interview គាត់ក្នុងរយៈពេល1ម៉ោងជាងតែខ្ញុំមិនបានអឺកត់អអស់ទេខ្ញុំគ្រាន់តែចង់បញ្ជាក់ថាគាត់បានឡើងធ្វើជានាយករដ្ឋមន្ត្រី6ខែហ្នឹង គឺដោយសារតែគាត់មានមានអ្នកនេការគាត់ចេះយួនគាត់នៅស្រុកយួនគាត់មានអ្នកមានអ្នកនេការទៅខាងភីហាណូយមកគេទុកចិត្តឲ្យគាត់ធ្វើប៉ុន្តែបើយើងនិយាយពីពាកសម្ដីការឆ្លាតវៃរបស់គាត់ខ្ញុំជឿថាគាត់និយាយអួតច្រើននិយាយអួតច្រើនមូលហេតុដែលថាខ្ញុំគាត់និយាយថាគាត់អួតហ្នឹងគឺខ្ញុំយកពាកសម្ដីហ្នឹងគាត់យកមកដូចតោះទៅ ពីមួយខ្ញុំអត់ជឿថាគាត់ជាប់គុកងើកទេបើមិនជឿគាត់ជាប់គុកងើកងើកខ្ញុំជឿថាគាត់បណ្អាចរសបានទេ10ឆ្នាំនៅក្នុងគុកងើកគឺអត់បានអាចយ៉ាងនេះអើកូនខ្លាថាអ្នកស្វាយរៀងមកជាមួយតេហ៊ានវៀតណាមទៅហើយអត់ខុសទេអឺគាត់ចោតទៅលើសម្តេចហ៊ុនសែនថាហ៊ុនសែន នោះជាតិអឺស្ដាប់តាមគោរពធ្វើតាមយួនហើយគាត់អត់ធ្វើតាមយួនគាត់ប្រឆាំងជាមួយយួនសម្តេចហ៊ុនសែនធ្វើតាមយួនដូចឆេះចឹងបានអឺគេចាប់គាត់ហើយគាត់ថាគាត់ដឹងសព្ទថ្ងៃគឺគាត់ដឹងបានដោយសារតែគុណប៉ុនរបស់គាត់បើមិនជាអត់មានគុណប៉ុនរបស់គាត់គឺគាត់អត់អត់បានរសបានដឹងសព្ទថ្ងៃទេ ខ <laughs> um, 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 ្ញុំអត់ជឿទៅលើបොនបាបនឹងទេបងប្អូនខ្ញុំជឿទៅលើព្រេងវាស្តាតែខ្ញុំអត់ជឿទៅលើថាអឺនេះនឹងទេគាត់ដឹងបានដោយសារតែបොនគឺរសបានដោយសារតែគាត់មិនមែនអឺយាយចាស់គេចောက်ទុកឲ្យគាត់ដឹងគាត់និយាយមានប្រពន្ធយូនហើយលើថាប្រពន្ធគាត់ជាក្មួយរបស់ផាន់តង់ដងឬមួយក៏អីផងណានេះ ខ្ញុំសុំបើតិចព្រោះអីតែមិនចឹងខ្ញុំខ្លាចវាខុសខុសនេះគាត់បានចោទថាហ៊ុនសែនគឺជាអាយ៉ងយូនណាទីមួយគឺលក់ជាតិឲ្យយូនជាអាយ៉ងយូនអាហ្នឹងគឺជាសម្ដីរបស់គាត់តែគាត់បាននិយាយហើយគាត់គឺជាអ្នកសិលហាជាតិអឺអ្នកជាតិនិយមអ្នកសិសៃផ្សេងទាំងអស់ដែលតកតតទៅជាមួយនឹង គាត់ថាគាត់ចង់បង្កើតគណៈកម្មការអឺអន្តរប្រវេសហើយនឹងព្រមដែរតែហ៊ុនសែនអត់ព្រមហើយនឹងសៃពូថងអត់ព្រមខ្ញុំជឿថាពេលវេលាហ្នឹងគេថាដោយសារតែបែនសវណ្ណហ្នឹងចិត្តចរិយាចំអល់ចិត្តនិយមអីយ៉ាងទៅខ្ញុំជឿថាការសម្ដែងហ្នឹងគាត់តែនិយាយដើម្បីឲ្យល្អនិយាយឲ្យ ថាគាត់នឹងគឺជាមនុស្សមនុស្សទេបងប្អូនគិតមើលបើកាត់យ៉ាងបែបខ្លួនឯងមិនតាន់ទាំងនេះផងពេលពេលហ្នឹងសោកខ្វាយវេទនាមែនតើស្អីក៏អត់មានស្អីក៏អត់មានដែរអត់មានហ្មងអ្នកមកចូលរស់នៅក្នុងទីក្រុងភ្នំពេញក៏វេទនាដែរគ្មានទឹកគ្មានភ្លើងគ្មានໄស្ងទាំងអស់ចឹងបានគេអត់ទាន់ឲ្យមនុស្សចូលមកនៅរស់នៅហ្នឹងព្រោះវាអត់មានអីទីក្រុងរស់នៅបានត្រូវខា សវាកម្មទាំងអស់សវាកម្មកាត់បដិបត្តិទាំងអស់អត់មានទេដូចជាចូលមកនោះទៅអត់កើតទេហើយដល់ពេលនេះគាត់និយាយពីរឿងថាចង់ធ្វើព្រំព្រំដែនចង់ធ្វើស្អីគណៈកម្មការហ្នឹងខ្ញុំជឿថាពេលវេលាហ្នឹងវាវារឿងគេធំចង់ធ្វើមិនចង់ធ្វើវាជាការកិច្ចការតែគេត្រូវកាត់គូនោះទេប៉ុន្តែខ្ញុំជឿថាតទៅជាអ្នកឯងធ្វើជាគណៈកម្មការធ្វើជាស្អីចង់ការពារ ដែលដៃនឹងក៏គ្មានផានការតែកំឡុងវាអត់មានគេកំឡុងអីដើម្បីតុបតលទេហើយដូចខ្ញុំបាននិយាយអញ្ចឹងវាគ្មានពួកប្រជាជនយួនណាដែលមកនោះនៅទេគ្នាគ្រាន់តែមកតែនិយាយបានអេតចាយហើយទៅវិញទេអត់មានអ្នកណានោះនៅទេព្រោះអីអត់ចង់នៅស្រុកខ្មែរទេនៅខ្លាចពួកខ្មែរក្រហមសម្លាប់ចោលដូចជាការនិយាយនឹងគឺជាការនិយាយដើម្បីគ្រាន់តែជាការល្អមើលអានឹងយើងខ្ញុំសុំនិយាយអញ្ចឹងទៅចា៎ អឺចាក់ទោងទៅជាមួយស្អីទៀតนาะប៉ែនសវណ្ណអ៊ីនធើវ្យូគាត់ហ្នឹងគេអ៊ីនធើវ្យូគាត់ហ្នឹងគឺអ៊ីនធើវ្យូនៅពេលតែគាត់ថ្មីៗនៅឆ្នាំ1900អឺពេលតែបំតាំងពីណាទេខ្ញុំមិនដឹងថាគេធ្វើពេលណាទេប៉ុន្តែគេអ៊ីនធើវ្យូជប់សិនខ្ញុំចូលមើលសិនគាត់ថាពេលហ្នឹង ពល வியட் ណាមចូលមកដល់គេយកផ្ទះល្អៗយកល្អតាមចិត្តនៅនៅទីក្រុងភ្នំពេញហ្នឹងគេយកល្អៗកន្លែងនេះខ្ញុំអូខេខ្ញុំជឿថាវាទៅដូចអញ្ចឹងពួកអីអឺគេខំរំដោះជួយរំដោះបានហើយផ្ទះល្អៗនៅភ្នំពេញកន្លែងណាល្អគេយកនៅហើយលោកធំគេគេនៅផ្ទះល្អៗទៅអឺដូចឧទាហរណ៍ថានៅផ្ទះតែអត់មានម្ចាស់កម្មនៅភូមិខ្ញុំមានផ្ទះនោះមួយគេហៅផ្ទះ ដូចតែសាក់5តែសាក់នេះតែនឹង saat ជាងគេទាំងអស់ក្នុងប្រភពហ្នឹងកន្លែងហ្នឹងដូចជាកន្លែងហ្នឹងពួកយូនយកនៅហើយកន្លែងនៅក្នុងវេលានៅក្នុងព្រំពេញពេលដែលខ្ញុំចូលទៅជាមួយពុទ្ធហេតុនេះគឺកន្លែងផ្ទះល្អល្អគេនៅហើយគេនៅផ្ទះល្អល្អចែកគ្នានៅផ្ទះល្អល្អមិនខ្វះផ្ទះល្អល្អឲ្យចំនួនហ្នឹងបើគាត់និយាយថានេះហ្នឹងគាត់និយាយថាយូនយកផ្ទះល្អល្អតាមចិត្តគេហ្នឹងអាកន្លែងហ្នឹងខ្ញុំអូខេវាត្រូវតែអញ្ចឹងមែនណា គេផ្ទះល្អគេយកហើយគេនៅហើយរឿងអីគេទៅនៅផ្ទះມັນផ្ទះល្អអ َنَاب េសគឺចឹងបានគេផ្ទះទុយថាញ់សម្បីផ្ទះតែសម្ដែងជនសែននៅចិត្តវាមានឯកគ្រេចចឹងគឺជាកលែងដែលល្អដែលគេចូលចិត្តនៅចិត្តមាត់តលេចិត្តមាត់អីចឹងទៅអ្នកណាក៏ចង់បានផ្ទះចឹងដែរដូចជាខ្លៃនឹងខ្ញុំមកគ្រីថាផ្ទះល្អល្អយួនយួនប៉ុន្តែដល់ពេលគេចេញទៅគេមានគេមានថានៅតែមួយរយៈហើយដល់ហើយគេចេញទៅគេឲ្យមក វិញដែរផ្ទះហ្នឹងមានទៅណាគេឲ្យមកវិញទេគាត់និយាយពីរឿងគាត់បាននិយាយជាមួយនឹងលេដកធលេដកទខឹងជាមួយគាត់ស្បបែបយ៉ាងឬនឹងខ្ញុំមិនវិជ្ជ័យទេពូជាការសន្ទនារវាងយ៉ាងមិនយ៉ាងមិនលេដកទខឹងជាមួយគាត់យ៉ាងមិនយ៉ាងមិនប៉ុន្តែដូចខ្ញុំបាននិយាយអញ្ចឹងមនុស្សយើងកាលណានិយាយ យកល្អខ្លួនឯងគឺអញ្ចឹងហើយមួយវិញទៀតគាត់និយាយពីរឿងស្អីស្អីទាំងអស់សត្វតែគាត់ធ្វើទាំងអស់គាត់ណាម្នាក់ឯងធ្វើទាំងអស់នោះកន្លែងហ្នឹងខ្ញុំចង់និយាយថាគាត់អួតតែគាត់អួតតែបើសិនជាមានគណៈកម្មការតែទាំងអស់មានគ្នា8នាក់ដែលសំដីតែចូលបាននិយាយតតទៅទាំងជាមួយនឹងមានអឺប៉ែនសវ័នជាស៊ីមហេងសំរិនផលសែន chan si اي اي 8អ្នកហ្នឹងអូខេប៉ុន្តែបើសិនជានិយាយថាស្អីស្អីសិនតែគាត់ធ្វើទាំងអស់ស្អីស្អីគាត់តែគាត់ធ្វើទាំងអស់ខ្ញុំជឿថាគាត់អួតទេចៃបានន័យថាអ្វីអ្វីទាំងអស់សិទ្ធិគាត់ទាំងអស់គាត់ធ្វើទាំងអស់គាត់ធ្វើទាំងអស់ធ្វើតែឯងហើយគាត់ជាអ្នកសម្ឡាញ់ទាំងអស់ That's impossible គឺមិនអាចយ៉ាងទេមិនអាចយ៉ាងទេគាត់គាត់ជាជាអកលិកាតកាប៉ មិនមែនមិនមែនអឺជាស្ដាច់នឹងទេដូចចេះហើយទីមួយវិញទៀតប្រទេសទៀតទៅទៅដល់ចូលមកមុនដំបូងគឺថាចាត់តាំងយោមកគឺថាគាត់ថាចាត់តាំងយោអ្នកនេះຖືនេះទៅຖືនេះទៅទៅຖືទៅសេដ្ឋកិច្ចរបស់គាត់និយាយទៅគឺថាអំណាចដូចនៅលើគាត់ស្របណាស់ហើយតាំងពីកော့ប្រឆាំងជាមួយនឹងអឺការនេះគេចង់ធ្វើគេនិយាយពីរឿងយ៉ាងម៉េចទេ អឺរដ្ឋាភិបាលនៅកម្ពុជាជំនាញការនៅស្ទើរអឺក៏ចង់និយាយពីរឿងពួកនេះពីពួកដែលគេហៅថាអឺ adviser របស់យួនឬមួយជំនាញការរបស់យួនគេថាពួកជំនាញការរបស់យួនហ្នឹងក៏អត់ចៃដែរដល់នេះពួករដ្ឋាភិបាលនេះអីនេះរឿងហ្នឹងមិនចាំបាច់នេះទេហើយមួយទៀតក៏ថាក៏ប្រឆាំងជាមួយនឹងរបៀបគ្រប់គ្រងរបស់យួនដែលត្រួតត្រាខ្មែរ គ <laughs> ាត់ថាលេីちゃっเอาឯងមកមងស្អីស្អីទៅអត់ទៅលើគាត់ទេខេតមួយតាក់តោមួយខេតមួយខេតពោលមួយខេតមួយខេតមួយជាមួយខេតមួយឬនឹងគាត់និយាយអញ្ចឹងបងប៉ុនទៅស្ដាប់ទៅខ្ញុំមិនបาะស្រ័យវិញឆ្ងាយទេគាត់ថាអាកិច្ចការហ្នឹងឯងដែរគាត់ដែរយូនទ្រូតទ្រូតខ្មាយយើងទ្រូតខ្មាយយើងខ្ញុំជឿថាសំដីហ្នឹងមិនប្រកាសថាពិតទេគាត់និយាយថាខេតយូនអញ្ចឹងទៅមានខេតមួយតាក់តោមួយខេតរបស់ខ្មាយមួយ ខេត1តកតោ1ខេតរបស់1ដូចឆេះបានហៅថាខេតយូន1ច ਵਾਈ ខេតយូន1ត្រូវធួតខេត1ច ਵਾਈ ខេត1ត្រួត1ខ្ញុំគិតថាគាត់និយាយនឹងជ្រុលតែខ្ញុំជឿថាវាបន្តឋានៈនឹងនោះទេតែទំនេអត់តំណងរ៉ូស៊ីដែលយើងថាអូដើម្បីឲ្យមានតំណះស្រ័យឲ្យវាស្រួលគឺថាអូខេខេត1តកតោ1ខេត1ដើម្បីជួយប្រកួតកងអីចឹងតែអានឹងវាអញ្ចឹងព្រោះតែបើយើងនិយាយថា ខែ១ព្រោះតាខែ១ខែ១ព្រោះតាខែ១វាដូចជាជ្រលហោះកន្លែងហួយវិញទៀតគាត់ថាគាត់ចេញសារាចរទាំងអស់ដើម្បីអនុវត្តផែនការស្អីស្អីហ្នឹងគាត់ជិះចេញសារាចរខ្ញុំជឿថាហ្នឹងក៏ការអួតដែរហួយវិញទៀតគាត់បាននិយាយថាមូលហេតុសំខាន់មួយទៀតគឺគាត់បោះសម្ទូចច្រឡងអឺរំលងភ្នំគាត់អត់ចង់នៅក្រមវៀតណាមទេគាត់ចង់ deal ដរដ្ឋជាមួយនឹងអឺរុស្សីហ្មងចំណុចហ្នឹងហ្នឹងតែគេធ្វើឲ្យយូនមិនពេញចិត្តហើយចាប់គាត់ចំពោះខ្ញុំខ្ញុំជឿថាការនិយាយហ្នឹងក៏ជាជាការហួសដែរមិនមែនមិនមែនប្រហែលជាគាត់ចង់ធ្វើអញ្ចឹងមិនមែនមិនចង់ទេប្រហែលឧទាហរណ៍ថាអឺថាស្អីស្អីយូនទួតផ្ដាល់ហើយរុស្សីនៅពីលើ ការដាក់ទោសរបស់យួនចូលទៅដល់ស្រុកខ្មែរត្រូវការថាវិការពីរុស្ស៊ីប៉ុន្តែมันប្រកាសថារុស្ស៊ីនឹងមកចង់ទ្រទារខ្មែរផ្ដាល់នោះទេដូច្នេះនៅពេលតែគាត់និយាយអ៊ីចឹងគឺគឺនិយាយតែបីល្អល្អ100%របៀបដូចសព្វថ្ងៃអ៊ីចឹងអាកាំងគេចាប់យកយួនអ៊ីចឹងបើមិនជាខ្មែរយើងនៅជាមួយនៅជាមួយយួនតែมันព្រមងាកទៅខាងចិន វាដដែលៗដដែលទៀតហើយវាដដែលទៀតដដែលទៀតហើយបើការដែលគាត់និយាយដែលគឺគាត់ថាបោះសំទូចរំលងភ្នំនេះនឹងខ្ញុំជឿថាសម្តីស្ថិតតែសម្តីដែលគាត់និយាយដល់ល្អមានមានការប៉ັດខ្លះនៅក្នុងហ្នឹងតែក៏មិនមែនមានប៉ັດទាំងអស់ដែរនេះជាយោបល់របស់ខ្ញុំទេខ្ញុំមិនតាំងខ្លួនថាខ្ញុំជាអ្នកដឹងឬមួយក៏អីទេខ្ញុំគ្រាន់តែបញ្ចេញនតិរបស់ខ្ញុំតតតទៅនឹងចំណុចហ្នឹង bộ nhóm tranh mục ấy vừa tẹt tay mối đang bịa sầm đấy đại bị bịa xem cấm sọc đại nỉ giấy trong nỉ giấy to tới tiết đại đại rương này nhóm mơ tính nó ta nhà mình đâu kia ít còn giấy tha cầm nết quát trong xoay giặt xoay giặt nó miền đây tha mình tới nó nhưng mọt đâm ហើយបងចំណាប់សួយគាត់ថាខ្ញុំជឿហ៊ុនសែនជាង Anyway មួយវិញទៀតគាត់ថាគាត់ប្រឆាំងជាមួយនឹងគោលនយោបាយដែលគេតែសេចេញពីហាណូយមកហើយគាត់ហើយគាត់តែតែសេគោលនយោបាយដល់ខ្លួនគាត់អឺហើយគាត់មួយវិញទៀតគាត់ក៏បាននិយាយដែរថាគាត់ ពេលពេលនឹងគាត់ជាអគ្គលេខាធិការបៈហើយគេបានជើរើសគាត់ធ្វើជានាយករដ្ឋមន្ត្រីឬមួយក៏គេហៅប្រធានអឺរដ្ឋមន្ត្រីកាចំនួននឹងសុស្ដីតានីហើយសុស្ដីបូដាណូដែរអឺហើយបូទៀតគាត់ជាមេបញ្ជាការកងទ័ពរបស់ខ្មែរយើងចំនួននឹងតែគាត់និយាយហើយគាត់បាននិយាយទៀតថាគាត់ពេលតែគាត់វាយចូលចូលផ្ទំពេញទាំង ពេលតែគាត់វាយចូលក្នុងពេញហ្នឹងគាត់ប្រមូលមាសបានទាំងអស់បួនបោបានថាបានបួនតោនបន្តមកទៀតទៅបានតាមកន្លែងណាផ្សេងទៀតបានប្រាំបៃតោនប្រាំបៃមាសច្រើនណាស់បងប្អូនច្រើនណាស់ច្រើនណាស់ហើយហីហើយអឺមានពេជ្រ2គីឡូទៀតពេជ្រ2គីឡូ ខ្ញុំម្ដងថាមាសនឹងប្រហែលតោនប្រហែលតោននឹងបិទហើយបិទទេគាត់ថាគាត់ថាពេលហ្នឹងគឺថាគាត់ប្រមូលបានយល់បាត់ដាក់តែបីនេះណាគាត់និយាយ Anyway ណាស់ហើយដូចខ្ញុំបាននិយាយចឹងចំណុចដែលខ្ញុំនិយាយហ្នឹងវាមាននៅក្នុងនេះហើយតែតោមទៅជាមួយនឹងបញ្ហាដែរគាត់ចង់បង្កើតគណៈកម្មការព្រំដែនអន្តរប្រវេសន៍ អីដល់ហើយអ៊ំហ៊ុនសែនហើយនឹងសៃពោថងបបាក់ decision មិនមិនមិនបនប្រមជាមួយគាត់អីចឹងទៅហើយគាត់ត្រូវកាដូរចេញចំពោះអ្នកដែលអត់មានជាបញ្ញវន្តគាត់ត្រូវកាប្រើបញ្ញវន្តនិយាយចាំគឺគាត់និយាយមកល្អនិយាយមកល្អប៉ុន្តែតើការនិយាយរបស់គាត់នឹងវាបិទប៉ុន្មានអីប៉ុន្មានខ្ញុំដូចខ្ញុំបាននិយាយអញ្ចឹង ខ្ញុំជឿថាគាត់និយាយអួតច្រើនជាងជាងព្រោះអីស្អីស្អីគាត់និយាយថាខ្លួនគាត់ធ្វើតងបើអ្នកឯងធ្វើតងទៅសេទៅសេស្អីស្អីស្អីស្ដីគេទៅសេពីវៀតពីហាណូយមកហើយគាត់យកមកគាត់គាត់ថាទៅលេងមើលតែគាត់ទៅសេខ្លួនឯងសាជាថ្មីអីចាំទៅអញ្ចឹងបាទនេះថាមនុស្សយើងយើងត្រូវតែដឹងថាមនុស្សណានិយាយត្រង់ត្រង់មនុស្សណាតិចទៀតខ្ញុំនឹងចូលទៅដល់ពាកសម្ដីរបស់របៀបការនិយាយរបស់ជែមសុកដើម្បីខ្ញុំចង់វិភាគ ពីរឿងកំណត់ឲ្យនឹងខិតដល់មនុស្សបានជាអ្នកមានអ្នកនិយាយថោកសោរបៀបចេញសក់ឲ្យខិតដល់មនុស្សខ្ញុំមិនក៏ខ្ញុំនិយាយថោកសោដែរតាមូលហេតុអីបានខ្ញុំត្រូវការនិយាយចឹងវាមានច្រើនតទៅទៀតដែលខ្ញុំមិនចាំបាច់អឺយកមកເວញនិយាយច្រើនទេខ្ញុំគ្រាន់តែចង់បញ្ចេញមតិប៉ុណ្ណឹងថាអឺទ្រឹស្ដីតែគេនិយាយថាឈ្នះជាស្ដាច់ចាំងជាឆ្លើយ អឺហើយនឹងនិយាយពីរឿងទฤษ្តីការនិយាយអ៊ីនធើវ្យូរបស់អឺខាន់សមិនខាន់សវណ្ណឯប៉ែនសវណ្ណនឹងខ្ញុំគ្រាន់តែចង់និយាយថាទោះយ៉ាងណាក៏ដោយខ្ញុំគ្រាន់តែចង់បញ្ជាក់ថាខ្ញុំឈ្មោះសម្តីសម្តេចតាជោច្រើនជើងសម្តីអឺប៉ែនសវណ្ណហើយខ្ញុំជឿថាប៉ែនសវណ្ណនិយាយបំភ្លឺអួតថាខ្លួនឯងនឹងចេះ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 តែម្នាក់ឯងដូចជិះសម្តីនឹងគ្រាន់តែខ្ញុំចង់និយាយចឹងហ៎ ហើយខ្ញុំជឿថា100%អឺ100% 80%มันមានសមត្ថភាពអីដែលគួរឲ្យដែលជាអ្នកតស៊ូមករំដោះខ្មែរយើងអីទេអាហ្នឹងគឺនិយាយចឹងពួកដែលយកទៅនៅយួនចូលមកស្រុកខ្មែរស្លាប់សង្រ្គាទាំងអស់ទៅហើយនៅសត្វតិចតូចណាស់ដូចបុកសម្ដែងទៅចូលបាននិយាយចឹងនៅសត្វតិចតូចណាស់ការតស៊ូអត់មានទេពួកទៅហាណូយអត់មានតស៊ូវិញទេ ដូច្នេះកិច្ចការសម្ដេចទូទៅតែសម្ដេចហ៊ុនសែនក៏បាននិយាយហើយថាស្ិសសិសទាំងអស់សិតតែចេញពីការសម្ដេចនៅក្នុងសភាទាំងអស់តែជើសរប្រធាននយោបាយរដ្ឋមន្ត្រីនឹងជើសរទាំងអស់មិនមែនមិនមែនយន់ជាអ្នកជើសរនោះទេគឺអ្នកដែលនៅក្នុងគណៈកម្មការអចិន្ត្រៃយ៍គណៈកម្មការកណ្ដាលឬមួយក៏នៅក្នុងសភានឹងគេបោះឆ្នោតជើសរដែលមានសម្ដែង ប្រហែលប្រឆាំងនេនាມັນប្រឆាំងអីចឹងនៅក្នុងទាំងទាំងរបស់សន្តិជ្រើសរើសទាំងអស់ដូចឆាมันមិនមែនទៅដល់ប្រៀបថាមិនមែនទៅទួមកយូនមក direct direct ថាអូនេះឲ្យទៅធ្វើអីនោះទេប៉ុន្តែជាការធម្មតាវាមាន influence ប្រទេសណាក៏មាន influence នៅពេលតែគេដាក់ត្រងតបនៅលើប្រទេសយើងដូចតែអាមេរិកដាក់តបនៅលើអាហ្វហ្គានីស្ថានឬមួយក៏អឺអ៊ីរ៉ាក់អីចឹងសិទ្ធតែមាន influence ទាំងអស់ ប៉ុន្តែនៅពេលតើអ្នកឯងអ៊ីន fluen នៅពេលតើអ្នកឯងមានកងតបនៅក្នុងនឹងនៅពេលតើអ្នកឯងមានចំនួនលុយទៅទេនៅពេលតើអ្នកឯងអត់មានកងតបអត់មានលុយដើម្បីជួយអាអ៊ីន fluen ហ្នឹងអាអត្តពលហ្នឹងគឺក៏វាខោយទៅតាមនឹងដែរដូចឆេះវាសរុបសក្តីមកវាត្រូវតែអញ្ចឹងប៉ុន្តែស្ໃស្័យទាំងអស់គេមិនមែនចេះតថាអឺនេះនេះទេសុំប្តីតប្រធានទេបតីរៈប្រធានទេបតីនៅអាហ្គានីស្ថាន សត្វឆ្លងកាត់នៃការបោះចោលនៅក្នុងសភាទាំងអស់ដូច្នេះរឿងជឿរដ្ឋាភិបាលថាបើនយោបាយរដ្ឋមន្ត្រីចំនួន79ចំនួន85ចំនួន80ប្រហែលបន្ទាប់ពីប៉េនស៊ីចេញមកអញ្ចេះចេញមកអញ្ចេះអឺខាងនេះបងឧត្តមគាត់និយាយថា80ថ្ងៃគឺជាខ្មែរវៀតមិនត្រូវខ្មែរវៀតមិនប៉ុន្តែខ្មែរវៀតមិនគាត់អាចឯនៅស្រុកខ្មែរបងខ្មែរពួកវៀតមិនខ្លះនៅនៅស្រុកខ្មែរ តែតែខ្លះគឺទៅនៅសុកយួនហ្មងហើយពួកប៉៉៉ាន់សវណ្ដនេះគឺជាអ្នកដែលនៅសុកយួនហ្មងអ្នកដែលនៅសុកខ្មែរទៅទៅពពតសម្រាប់ចៅហើយសម្ប័យតាជាសឹមក៏ជាខ្មែរជិមនេះដែរមែនទេបងអញ្ចឹងឥឡូវខ្ញុំក៏ចង់និយាយប៉៉៉ាន់ទាំងទៅចាស់ព្រោះនេះបើសិនជាអ្នកដែរគេខាងប្រឆាំងគេនឹងនិយាយថាសម្តេចសម្តេចហ៊ុនសែនគឺជាសម្តេចតែមិនប៉ សម្ដីប៉ែនសវ័នគឺជាសម្ដីពិតទោះបីជាប៉ែនសវ័នមានប្រពន្ធយួនក៏គេនេះតែគេសំខាន់បំផុតគឺគេបានចំណេញនយោបាយគេគ្រប់គ្រងនៅពេលតែគេចង់ចង់សម្ដីរបស់ប៉ែនសវ័នស្ដាប់ទៅព្រោះទង្គិចរបស់គេខ្ញុំចង់និយាយនេះខ្ញុំអត់ចង់កាន់ជើងអ្នកនេះចង់កាន់ជើងអ្នកនោះអីច្រើននេះខ្ញុំគ្រាន់តែចង់និយាយថាឥឡូវនេះប៉ែនសវ័នក៏ស្លាប់ហើយចំនួនដែលនេះនឹងនៅដោយសម្ដីហ៊ុនសែនក៏បាននិយាយនៅសល់តែ២ឆ្នាំឯងតែដឹងនៅសល់តែ hay so blend hay នឹងគាត់ទេក្នុងចម្ដងទី8នេះហ្នឹង whatever ទេអញ្ចឹងបងប្អូនតែស្ដាប់សារនឹងទៅ interview ហ្នឹងទៅខ្ញុំជឿថាប៉ែនសវណ្ណគាត់និយាយអួតតិចហើយនិយាយអញ្ចឹងខ្ញុំក៏ប៉ុណ្្នឹងឯណាអូខេតោះឥឡូវយើងចូលទៅដល់រឿងទីម្ដងរឿងជែមសុកបណ្ដងពាកសម្ដីជែមសុកសប្ដាហ៍នេះគឺគេយកមកវិភាគឬមួយក៏យកមកនិយាយ យកមកឆោលថាហេតុទៅមិតិបានជែមសុកសប្ផថ្ងៃខុសគ្នាជាមួយនឹងជែមសុកពីមុនខ្ញុំគាត់តែចង់យករឿងហ្នឹងយកមកនិយាយតិចតាកតោងទៅថាបងជែមសុកសប្ផថ្ងៃនេះគាត់គឺជាមនុស្សដែលឈឺដែលបើតាមខ្ញុំមើលទៅអ្នកដែលឈឺជំងឺហ្នឹងមហារិទ្ធអឺពវៀនធំនេះ ទោះបីជាមានថ្នាំទោះបីជាចូលដល់ state 3ហ្នឹងខ្ញុំមើលទៅអត់លោះពី2ឆ្នាំដូចតែគាត់បាននិយាយអញ្ចឹងខ្ញុំមានពួកម៉ាក់មួយដែលនេះក៏ស្លាប់ដល់ជំងឺហ្នឹងដែរហើយអ្នកខ្លះស្លាប់យូរអ្នកខ្លះស្លាប់លឿនមានម្នាក់ហ្នឹងស្លាប់យូរមិនលឿនមិនតែនកូនអឺមិនមែនកូនដិតប្រនេះពួកម៉ាក់ជាមួយនឹងគ្នាអឺពួកប្រ្នាក់ហ្នឹងដល់ពេលហើយ ប្រពន្ធសប្ដាហ៍នេះបានបានគ្នាជាមួយនឹងកូនដិតប្រនហើយដល់ពេលនេះបប្ដីនឹងចំពោះបាក់កូនដិតប្រនហើយដល់ហើយតែបប្ដីនឹងក៏ឆ្លាប់ដោយសារជំងឺពូវៀនធំនឹងដែរដូចជិះមិនយូរទេ6ខែទេតែហើយនេះជាចាន2ឆ្នាំដូចគេបងចែមសុកក៏ឈឺអានឹងទី1ទី2ចរិតរបស់បងចែមសុកតើមានយ៉ាងម៉េចយើងត្រូវមើលពីចរិតហើយនឹងចាត់កំណត់របស់គាត់ផង ថាតើចិត្តគំនិតរបស់គាត់ហើយចរិតរបស់គាត់យ៉ាងម៉េចអាហ្នឹងការហ្នឹងពីនិយាយពាក្យសម្ដីរបស់មនុស្សហើយមួយវិញទៀតយើងលើកជាសំណួរសួរថាតើអឺគាត់ចេញនិយាយឡាយឆោហ្នឹងគាត់និយាយក្នុងគោលបំណងអីគេក្នុងគោលបំណងអីគេខ្ញុំគ្រាន់តែចង់និយាយថាមតិរបស់មនុស្សម្នាក់ម្នាក់ភាកច្រើនម្នាក់ខ្លះនិយាយចេញមកគឺជ្រុលនិយមអ្នកខ្លះវិញចេញមកគឺអួតហ្មង អ្នកខ្លះគឺចេញមកនយ័យចេញមកគឺផ្លូវក្តារផ្លូវក្តារដូចជាបងប្អូនស្ដាប់មើលទៅថាតើមនុស្សយ៉ាងម៉េចដូចជាដើម្បីយល់ពីសម្ដែងរបស់ចេមសុកត្រូវយល់ពីទីមួយគាត់ជាមនុស្សឈឺឈឺហើយគាត់ពេលវេលារបស់គាត់នៅខ្លីទីពីរចរិតហើយនិងចិត្តកំណត់របស់គាត់តើការនិយាយរបស់គាត់វាផ្អៀងទៅខាងនេះផ្អៀងទៅខាងនោះឬដូចយ៉ាងម៉េចអញ្ចឹងបងប្អូនរៀនមើលតាមហ្នឹងទៅ អញ្ចឹងបានខ្ញុំសួរសិស្សជាដួងវិញថាហេតុទើបបានគាត់ខំធ្វើល ाई សូតរាប់ឆ្នាំមកហើយតើក្នុងគោលបំណងអីអញ្ចឹងខ្ញុំចង់យកកន្លែងនេះមកប្រៀបធៀបមកជាមួយខ្ញុំដែរថាតើខ្ញុំនយ័យក្នុងគោលបំណងអីហេតុអីបានខំនយ័យនយ័យបានប្រយោជន៍ស្អីតើខ្ញុំនឹងនយ័យក្នុងក្នុងស្អីចាររ័ករបស់ខ្ញុំយ៉ាងម៉េចចាត់គំណត់របស់ខ្ញុំយ៉ាងម៉េចជ្រុលនិយមកដាលនិយម ឬមួយក៏ស្អីបងប្អូនពិចារណាខ្លួនឯងទៅហើយការពិមុនដោយរបៀបដោយតាសោណេរោអញ្ចឹងដែរក៏ចេញមកនយោជ័យដែរតែឥឡូវសោណេរោខ្ញុំទៅដឹងមិនដឹងថានយោជ័យឬមួយក៏អត់ទេប៉ុន្តែពួកខ្ញុំអត់បានតាមដានគាត់ទៀតផងគេច្រើននយោជ័យថាអ្នកទៅនយោជ័យថត show គឺសត្វតែពួកអត់ការធ្វើមែនទេពួកចង់ល្បីមែនទេពួកពលនឹង កបាមីក្រូមែនទេឬមួយកពុស៊ីជោឬមួយយ៉ាងយ៉ាងមិនយ៉ាងមិនបងប្អូនវិនិច្ឆ័យខ្លួនឯងទៅពួកដែលអត់ការធ្វើពួកចង់លបីពួកពលកបាមីក្រូពួកស៊ីជោបងប្អូនថាយ៉ាងម៉េចកថាទៅបន្តែថ្ងៃថ្ងៃនេះខ្ញុំអត់ឃើញសោណេរ៉ូអឺធ្វើថតជោខ្លួនឯងអីទៀតទេ អញ្ចឹងខ្ញុំក៏ទៅណូតថាប៉ុតហើយប៉តគាត់ខ្ញុំមិនដឹងដែរណាព្រោះខ្ញុំមកបានតាមដានគេនិយាយតាមតងអឺអញ្ចឹងសូមវិញថាខ្ញុំច្រើនតែទៅសេទៅសេនៅក្នុង timeline របស់ខ្ញុំ WiFi វាមានបញ្ហាសួរໃ zy វាដែរទៅសេនៅក្នុង timeline របស់ខ្ញុំប៉ុន្តែក្រោយមកទៀតខ្ញុំថាហេខ្ជិលទៅសេហ្នឹងនិយាយខ្ញុំនិយាយនិយាយ ចុះគេមិនលើយើងចង់អេក ஸ்பிரஸ் ពីគម្រិតរបស់យើងដោយយើងគិតថាយើងអត់ចង់បានអីទេប៉ុន្តែយើងចង់និយាយថាបើឃើញចង់បញ្ចេញមកតេរបស់យើងថាបទតេរបស់យើងដើម្បីឲ្យគេជួយវានិច្ឆ័យមើលថាតាមបទតេរបស់យើងអឺគេយល់ស្របឬមួយក៏មិនយល់ស្របហើយមួយវិញទៀតគឺយើងចង់បញ្ចេញមកតេខ្លះដែលយើងមិនមានគម្រិតអឺស្របជាមួយនឹងលក្ខផ្សេងអីចឹងទៅនេះគឺជាគម្រិតដែលយើងនិយាយ lain show តែបើនិយាយថាដើម្បីចង់បានល្បីនិយាយដើម្បីចង់លក់ខ្លួននិយាយដើម្បីលក់កបាខ្ញុំអត់មានគោបំណងនឹងទេខ្ញុំអត់មានគោបំណងនៅសម្ប័យតែបន្តិចក៏អត់មានដែរនេះជាព្រោះតែមានអ្នកខ្លះខ្ញុំជឿថានិយាយគឺក្នុងគោបំណងចង់ល្បីនិយាយក្នុងគោបំណងគឺស៊ីចោបស៊ីចោបហ្មងហើយបើសិនជាអ្នកខ្លះវិញគឺពុលជាមួយនឹងកបាមីក្រូហ្មងពុលមួយកបាមីក្រូហ្មងតែខ្ញុំជឿថា ខ្ញុំអត់មានកូនបំណងអីនេះគឺបើសិនជាមានបងបងៗនេះថាក្នុងចិត្តរបស់ខ្ញុំខ្ញុំដឹងថាចិត្តរបស់ខ្ញុំខ្ញុំអត់មានចង់ឈួតជាមួយនឹងកបាមេក្រូនោះទេខ្ញុំអត់មានចង់លបិអីទេតែគំនិតរបស់ខ្ញុំខ្ញុំចង់អេក ஸ்பிரஸ் ខ្ញុំចង់បច្ចាក់ពីគំនិតរបស់ខ្ញុំហើយខ្ញុំចង់និយាយពីគំនិតរបស់តែកខ្លះដែលខ្ញុំមិនយល់ស្របតែក៏អោយខ្ញុំជេរអោយខ្ញុំថាអោយអោយខ្ញុំមើងយាយគេគឺអត់ទេ បតាបើសិនជាគេមើងងាយខ្ញុំគេចេះខ្ញុំខ្ញុំអត់ចង់ឆ្លោះជាមួយ Facebook ទេទៅតាមបណ្ដាញ Facebook គឺខ្ញុំខទៅជេរហ្មងឆ្លោះផ្ដាល់ហ្មងអានឹងគឺខ្ញុំអញ្ចឹងអ្នកណាក៏ដោយតែបើបឹងអញ្ចឹងទេខ្ញុំ ignore ចោលហ្មងបានន័យថាខ្ញុំអត់ខ្ចីស្ដាប់ហ្មងអញ្ចឹងចូលមកដល់រឿងបងเจมសុកនេះអឺមានកំណត់ខ្លះខ្លះគេបាននិយាយដែរថា យ៉ាងមិនចេះเนาะមានតែគេនិយាយគេថាសបថថ្ងៃនេះបតាគឺនិយាយទៅគឺគាត់តែនិយាយខ្ញុំអត់ជឿថានេះគេថាមានតែគេមួយនិយាយថាជែមសុកជាអ្នកឲ្យពរតាមមានទៅអឺសាមរាំងស៊ីការទៅចំនួនសាមរាំងស៊ីនិយាយពីរឿងសិញ្ជាតិចូលសិញ្ជាតិមនុស្សចូលសិញ្ជាតិអាគាំងណាហើយដល់ហើយមានផ្លែយើងចង់បាត់តកម្មចង់ប្រឆាំង ចង់តវ៉ាជាមួយនឹងសាមរាំងស៊ីហើយសាមរាំងស៊ីវិជ្ជភីទៅស្រុកបារាំងលឿនគេថាមកពីជែមសុកហ្នឹងឲ្យព័ត៌មានទៅសាមរាំងស៊ីអឺកាដងជំនួសគេចូលថាប៉ិតហើយប៉ិតចំពោះខ្ញុំខ្ញុំជឿថាការនិយាយហ្នឹងគ្រាន់តែការលៀបព័ត៌របស់ជែមសុកទេព្រោះជែមសុកតាម្នាក់ឯងទេមិនចាំបាច់នេះឲ្យព្រោះពួកដែល ខាងសម្សម្យ៉ាង C ទូតទាំងអាមេរិកហ្នឹងគេមានព័ត៌មានគ្រប់គ្រាន់ដើម្បីនឹងប្រាប់ទៅទៅទៅហើយដូចជិះខ្ញុំជឿថាពាក្យហ្នឹងមិនមិនមិនមានអីណាអឺផ្ដល់ជែមសផ្ដល់ព័ត៌មានទៅសម្សម្យ៉ាង C ឲ្យរត់ទៅស្រុកបារាំងនោះទេឲ្យស្វិចច្ពាយទៅស្រុកបារាំងឲ្យលឿនៗនោះទេគំនិតហ្នឹងខ្ញុំជឿថាមិនពិតខ្ញុំឆ្លើយហ្មងថាមិនពិតនេះជាយោបល់របស់ខ្ញុំអឺខុសឬត្រូវបងប្អូនជួយពិចារណាទៅមួយវិញទៀត មានពាក្យមួយទៀតគេថាសមរងស៊ីជួលលោកជែមសុកឲ្យ lobby ទៅសម្តេចណៃជោដើម្បីឲ្យសមរងស៊ីជួយស្រុកព្រោះថ្មីថ្មីបញ្ហាច្បាប់អាណត្តិមុនហ្នឹងអឺជែមសុកគាត់និយាយពីរឿងឲ្យសម្តេចណៃជោទៅដោះស្រាយបញ្ហាសុខភាពទៅបញ្ចប់រឿងទៅកុំឲ្យវាមានរយយាយទៀតឲ្យសតឲ្យគេជួយស្រុកទាំងអស់ទៅឲ្យអស់ទៅបញ្ចប់រឿងទៅរឿងហ្នឹងវាមានបញ្ហាឯង ហើយកម្រិតហ្នឹងខ្ញុំបាននិយាយឲ្យថាពួកតํานារគ្រាសប្រហែលហ្នឹងចូលចោះប៉ុន្តែសំរាង C ហ្នឹងអត់ទេអត់ទេដាច់ខាតគឺអត់បងមើលសំរាង C នេះចូលនឹងចងដៃហ៎អត់ទទួលយកទេប៉ុន្តែត្រឹមតํานារគ្រាសដែល118នេះអាចជាប់ប្រហែលហ្នឹងលើកលែងឲ្យពួកវិចិត្រដោះថ្ងៃហីបើមិនលើកលែងក៏វិចិត្រដោះថ្ងៃដែរបានទទួលយកបានលើកលែងទាំងអស់កាត់កាត់ក្តីយ៉ាលើកលែងទាំងអស់ ចប់បញ្ហាសំរាងស៊ីមួយអត់ទេហើយបើบ่ចង់ចូលក៏បានតែចាប់ដាក់គុកមកអត់ខ្លាចនឹងដាក់គុកគេពួរផោះតាំងពាកសម្ដីនិយាយល្មមដាក់គុកបានទេសំនួរសួរតាតាសំរាងហ៊ានចូលទៅស្រុកខ្មែរអត់ខ្ញុំជឿថាអត់ដូចជាកាលនេះហើយសំរាងស៊ីនេះមិនដែរចំណាយលុយឲ្យនៅណាមួយផ្សេងនេះដូចជាបានទៅនិយាយពីរឿងថាជែមសុកបានលុយពីសំរាងស៊ី សពរាំងស -so ៊ីជ -so -so ួលជែមសុកឲ្យទៅឡ obbies សម្ដ -so េចតាជោដើម្បីបានចូលសុកផ្កាយហ្នឹងខ្ញុំជឿថាមិញបាច់កឹតច្រើននេះចម្លើយគឺអត់ហើយក៏មិនចាប់បាច់លៀបពណ៌ឬមួយក៏ថាយដែរពួកអីមនុស្សចិត្តស្លាប់ដោយសពរាំងស៊ីឲ្យជែមសុកនេះគាត់មិនចង់បាននេះខ្ញុំទាំងខ្ញុំទាំងនេះក៏ខ្ញុំអត់ចង់បានលុយអីចឹងដែរបើខ្ញុំចិត្តងប់ហើយឥឡូវហ្នឹងខ្ញុំត្រូវការលុយបើខ្ញុំត្រូវការលុយក៏មិនមែនសម្រាប់ខ្ញុំដែរខ្ញុំមិនមែនជាអ្នក សម្ភារៈនិយមមិនមែនអ្នកលេងផ្ទះលេងឡានលេងសំរៀកនេះខ្ញុំសូមជម្រាបបងប្អូនថាខ្សែកក៏ខ្ញុំបាត់មានដែរណាខ្សែកក៏ខ្ញុំបាត់មានដែរជំនៀនក៏ខ្ញុំបាត់មានដែរមានតែនាឡិកាមួយទេហើយកំរောពាក់ទៀតមិនមែនសម្ភារៈនិយមទេឡានខ្ញុំប្រើគួសំដែរប៉ុន្តែខ្ញុំបាត់ប្រើអា BMW ទេទៅបែរខ្ញុំស្រឡាញ់ BMW យ៉ាងម៉េចក៏ដោយតែខ្ញុំបាត់ បក្សិនយកខ្ញុំចង់តែងទៅខ្ញុំមិនដេញតែថ្មីដែរអាហ្នឹងខ្ញុំនិយាយចឹងមានលុយក៏ខ្ញុំអត់ទៅតែថ្មីដែរខ្ញុំប្រើវាវាវាខ្ពស់ជាងអា Honda ខ្ពស់ជាង Camry ប៉ុន្តែវាមិនដល់មិនដល់ seta អីហ្នឹងទេយល់ទេសូសេរ៉ាធីយអញ្ចឹងយើងនិយាយឲ្យវានេះទៅថាសម្ដីអស់ហ្នឹងគឺជាសម្ដីដែលមិនក្រំតែជាការលាបពណ៌ជាងនេះទេតែ James Sok ដែលគាត់ធ្វើឲ្យនឹងប្រែសំដីស្ໃស្អីតែឥឡូវហ្នឹងពួកគេនិយាយជាមួយគាត់ហ្នឹងខ្ញុំបាត់ដឹងទេព្រោះខ្ញុំអត់តាមស្រាប់សំដីរបស់គាត់ទេនិយាយតាមត្រង់ប៉ុន្តែភាកច្រើន James Sok និយាយខ្ញុំអត់យល់ស្របជាមួយគាត់ច្រើនណាស់ច្រើនណាស់ដែលខ្ញុំអត់និយាយយល់ស្របជាមួយពាក្យសំដីតែគាត់និយាយតាកតូនទៅជាងពិភពលោកនេះមានច្រវាយនៅត្រួតពីលើចំពោះខ្ញុំខ្ញុំចាត់ថាជាសំដីតែខ្ញុំមិនយល់ដល់ទេដូចស្អីខ្ញុំគិតថាមិនយល់ដល់ចាស់ តែខ្ញុំអត់ស្របជាមួយគាត់ទេសត្វតូទាំងពិភពលោកទាំងអស់សុកចិនក៏គេត្រួតចវាយត្រួតសុកអកៀងក៏គេត្រួតប្រធានាធិបតីសុកអកៀងនេះសត្វតសត្វតចវាយត្រួតអីក៏ចវាយនឹងសើបបេះខ្ញុំសូមជំនាយថាខ្ញុំអត់ជឿហើយក៏មិនត្រូវការជឿដែរបងឯងរៀនសោតដល់ណាក៏ដោយមើលសភៅដល់ណាក៏ដោយចេះដល់ណាក៏ដោយក៏ខ្ញុំអត់ជឿជាមួយដែរមួយវិញទៀតអាហ្នឹងខ្ញុំនិយាយជាមួយនឹងសម្តីរបស់ជែមសុក មួយវាទៀតគាត់ទៅសេះមួយទៀតគាត់ថាថ្មីថ្មីនេះគាត់ទៅដើមជឿថាអាកុំព្យូទ័រអា A I A uh, I Artificial Intelligence របស់ហ្នឹងឥឡូវហ្នឹងអាម៉ាស៊ីនរបស់ហ្នឹងវិញអាចខ្លាំងជាងបញ្ញាគូក្បាលមនុស្សទៀតខ្លាំងជាងមនុស្សទៀតខ្ញុំជឿថាគ្មានអីដែលអាចជំនួសមនុស្សយើងបាននោះទេប្រព័ន្ធ Sophisticated របស់មនុស្សយើងហ្នឹងអា Technology ណាក៏មិនស្មើដែរ ក៏មកនិយាយប្រាប់ខ្ញុំថាម៉ាស៊ីនឥឡូវហ្នឹងវាខ្លាំងជាងមនុស្សគេប្រើម៉ាស៊ីននៅពេលតែខូក្បាលមនុស្សទៅប្រូក្រាមដើម្បី control ម៉ាស៊ីនប៉ុន្តែឲ្យម៉ាស៊ីនហ្នឹងវាបកកាយជាងខូក្បាលមនុស្សនោះអត់ដល់ខាតកុំឲ្យនែឯង design ស្អីមួយល្អជាងមនុស្ស impossible គឺមិនអាចទេមកឡាន design ដើម្បីបើកទៅបើកទៅមិនចាប់បាច់ប្រើមនុស្ស autopilot អីបានទេអត់ បងប្អូន sensor វាអាចមានគ្រប់កល្បៃដូចមនុស្សយើងនោះទេខួរក្បាលព្រលឹងបេះដូងអារម្មណ៍វាមិនអាចយកម៉ាស៊ីនមកជំនួសបាននោះទេសបែកយើងដែលយើងប៉ះដែលយើងដឹងអារម្មណ៍បាញ់បញ្ចូលមកដល់ខួរក្បាលយើងភ្លាមភ្លាមគឺវាគឺជាប្រព័ន្ធមួយដែលអស្ចារ្យមែនតើតាំងពីໃសៗនៅក្នុងខ្លួនយើងទាំងអស់វា sophisticated មែនតើដូចឆេះក៏មកនិយាយប្រាប់ខ្ញុំថា Yeah មានមេសិនដល់ខ្លាំងជាងមនុស្សទៀតបងឯងរៀនសុភុ1000សុភុក៏ខ្ញុំបាននៅទៅនៅទៅអត់ជឿដែរដូចចេះក៏មកនិយាយប្រាប់ខ្ញុំតម្លៃហ្នឹងចំណុចអស់ហ្នឹងសិតតែខ្ញុំប្រឆាំងទាំងអស់មិនស្របទាំងអស់មិនមែនស្អប់អីទេគ្រាន់តែនិយាយថាមិនស្របមួយវិញទៀតគំនិតមួយវិញទៀតតកតងទៅជាមួយនឹងអាកាំងសិតតែល្អទាំងអស់អាកាំងសិតតែបកកែទាំងអស់ design ផ្សេងៗទាំងអស់សិតរបស់អាកាំងទាំងអស់ខ្ញុំសូមជម្រាបថា បានតែឯងត្រូវរៀននៅក្នុង technology ផ្នែកច្រើនតាក់តងទៅជាមួយនឹង science សត្វពួក minority រៀនទាំងអស់ minority ខ្ញុំចង់និយាយថាសត្វតែពួកចិន gre india ឬមួយក៏ໃສៗជួនអាស៊ីយើងរៀនច្រើនទៅខាងហ្នឹងព្រោះអាស៊ីយើងមិនសូវចូលទឹកទៅខាង politics ទៅខាងស្អីព្រោះចូលវាអត់ចោះចូលវាអត់ចោះរកការធ្វើក៏បបាក់ ហើយលោកឲ្យវាមិនមានច្រើនដូចចេះចូលទៅខាង technology លុយវាសំបោជាងហើយអាស៊ីយើងធ្វើការប្រឹងជាងដូចចេះសរុបសក្តីក៏មកប្រាប់ខ្ញុំថាអាកៀងអោះចាសតាកៀងសតាកៀងសតាកៀងអោះចានិយាយមកម្ដងឡើងសតាកៀងនិយាយមកម្ដងឡើងសតាកៀងស្រុកខ្វាលចិត្តរលីរលត់ខ្ញុំសូមជម្រាបថាខ្ញុំមិនដងងដល់ថ្នាក់មើលមិនដឹងនោះទេ បាត់តខួរក្បាលខ្ញុំក៏បន្តសម្ដេចតាជោដែរបើបងប្អូនបាននិយាយជាមួយគាត់ហើយនឹងយល់ដឹងពីគាត់ខ្ញុំសូមសរសើរគាត់មែនមិនមែនខិះអាសស្កាត់នោះទេសម្បិតតែនេះគឺខ្ញុំសរសើរដោយដោយសារតែសមត្ថភាពគាត់គឺពិតប្រកបចឹងមែនហើយសម្ដេចជែមសុកបញ្ញាជែមសុកក៏មិនមែនស្មើជាមួយនឹងសម្ដេចតាជោដែរការចាំប្រហハប្រហែលគ្នាមើលទៅប្រហែលចាំដូចគ្នានឹងចាំ អញ្ចឹងខ្ញុំសូមក៏ចង់និយាយថាការដែលគេនិយាយពីរឿងเจมส์សុកដែលពីចំណុចដែលខ្ញុំនិយាយហ្នឹងខ្ញុំយល់ខมันប៉ិតទេអាតាកតងទៅជាមួយនឹងเจมส์សុកប៉ោព័ត៌មានដល់សម្ដ្រងស៊ីរត់ទៅសោកបរាំងវិញពេលតែនិយាយរឿងចូលសេចក្ដីហ្នឹងតាកតងទៅជាមួយនឹងគេជួសម្ដ្រងស៊ីជួเจมส์សុកដើម្បីលបប៊ីសម្ដេចឯកចូលដើម្បីឲ្យបានចូលស្រុកខ្ញុំគិតថាចិត្តតែมันប៉ិតទាំងអស់ moi voi bintet ta ton te chmuoy nang tha joeim sok sat ta luok ka ba ban loiy pi tae ni loiy ni anu ko khnyom at min chue dae sat ta mon pat tngah me neang ka leik meu dang mong neak loap lun neak tae ke aj teing ka ba ban neak tae luok ka ba keu jeung aj meu dang da mon dang te hai puok dae dae ni paman khnyom som nige puok dae live show paman nige hai nang je ne ai kan te je ko het chea bais puok prachang som choeung je je tae នាយឯកកន្តិជេអាភិបអនខសោយរបស់នាយឯកកន្តិអនខសោយពួកខាងប្រឆាំងទីបំផុតគ្មានអីទេសอลតែពួកអ្នកជេហ្នឹងទៅទៅគ្រប់គ្រងទៅទៅគ្រប់គ្រងទៅពួកអ្នកជេឲ្យសញ្ញាបាត់ទៅឲ្យរវាន់ទៅឲ្យកដាស់លើកទឹកចិត្តទៅពេញចិត្តទៅនាយឯកពេញចិត្តទៅហ្នឹងគោហេតុលើកទៅហ្នឹងហើយសំដីអ៊ីចឹងណាហ្នឹងហើយមួយវិញទៀត តើតោងទៅជាមួយនឹងរឿងក្រមសុខាខ្ញុំមិនបាននិយាយព្រោះថ្ងៃនេះខ្ញុំនិយាយជ្រើនហើយអឺខ្ញុំគាត់តែចង់និយាយពីរឿងមួយខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាដែលដែលមិនដែលបានទៅស្រុកខ្មែរថ្មីថ្មីនេះអឺ Kevin ដែលជាប្រធាននៃក្រមខ្មែរជួយខ្មែរយើងគាត់ទៅញ៉ាំកាហើយគាត់ថតមួយហើយកាលហ្នឹងគេហៅថាអឺស្អីគេទេនៅនៅតួលកកខ្ញុំមើលសិនខ្ញុំអត់ចាំឈ្មោះ អឺគេហៅស្អីគេចេះតាច័កមណ្ឌលអីគេនោះអឺガដណូគេហៅស្អីគេទេថានៅនេះខ្ញុំដឹងថាកន្លែងហ្នឹងគឺជាកន្លែងមួយដែលកាលពីមុនເຄີຍឈ្មោះចិត្តស្អីគេនោះអឺ Alek Chandra ហ្នឹងគេធប់តឡង់ស្អីកន្លែងហ្នឹងមើលពីក្រៅទៅស្អាតណាស់ដោយប្រាសាទបុរាណ បាសបន្ទាសាទបូរាណនេះគឺកន្លែងនេះគេຖືស្អាតហ្មងណាមើលទៅស្អាតហ្មងហើយចូលទៅក៏ស្អាតអីក៏ស្អាតខ្ញុំគ្រាន់តែចង់និយាយថាហេតុអីបាទខ្ញុំយកចំណុចហ្នឹងយកមកនិយាយកលែងកាលដែលគេទៅញ៉ាំការសត្វថៃហ្នឹងគឺនៅស្រុកខ្មែររកគ្មាននេះមកពិភពលោកមិនដឹងក៏កម្ដောមកពិភពលោកខ្ញុំតាំងពីខ្ញុំមកនៅអាមេរិកនេះ បងប្អូនដឹងថាអាមេរិកនៅសរុបខ្មែរយើងការសប្ផៃនេះយ៉ាងច្រើនទៅរេស្តរ៉ង់ខ្មែរយ៉ាងច្រើនទៅកន្លែងជួសសាលគេដើម្បីការឲ្យសាលនឹងគ្មានអីស្អាតទេបើប្រៀបធៀបទៅកន្លែងការនៅសរុបខ្មែរការពីមុនដំបងគេល្បីថាអូនៅរេស្តរ៉ង់នេះស្អាតនៅរេស្តរ៉ង់នេះស្អាតយ៉ាងទៅបន្ទាប់មកទៀតនៅមាននៅឆេនឡាស្អាតបន្ទាប់ពីឆេនឡានៅកោះពេជ្រស្អាតស្អាតទៅស្អាតទៅបន្ទាប់មកទៀតនៅកន្លែង ដែលគេហៅ the garden cares garden care គឺនៅទួលគោកឬតាមសម្ដីរបស់ Kevin ដែលជាប្រធាននៃក្រមផ្លូវជួយផ្លូវរបស់យើងហ្នឹងគាត់បានទៅយ៉ាងការហើយគាត់បាននិយាយឲ្យថតឫសមកវាស្អាតនិយាយពីរឿងថាគេចំណាយលុយពួកតែគេចំណាយលុយនៅក្នុងក្រមផ្លូវហ្នឹងទិញផ្ការាប់ម៉ឺនដុល្លារពេលតែគេកាចំណាយនេះចំណាយនោះតាក់តែងនេះគឺថាលេងឆាកមែនតែហើយហួយហើយការសិតទៅ100តុកការសើស្រីស្រីយ៉ាងទៅ ខ <Sess> ្ញុ <b incidence> <Good -alyse> okay. Okay. You know? ំចង់ឲ្យពួកដែលនៅសហរដ្ឋអាមេរិកហ្នឹងបើកផ្នែកឲ្យផ្លឺថាអ្នកឯងពីមុនមកកើតទៅចំនួន70 80 90 2000អូខេនេះអាចទុកថាគ្រាន់ដើរប៉ុន្តែពេលវេលានេះអ្នកនៅអាមេរិកសពថ្ងៃនេះគុំចង់ប្រៀបធៀបជាមួយនឹងអ្នកនៅសកលអាសោះគុំចង់អីឲ្យសោះតាំងពីស្វាកពាក់តាំងពីកៅអៅតាំងពីឡានតាំងពីផ្ទះ តាំងពីស័យដៃទាំងអស់បន្តែខ្ញុំនយោជ័យនេះខ្ញុំនយោជ័យពីមួយចំនួនដែលគេមានភ័យភាកច្រើនអ្នកក្រខ្ញុំក៏ទទួលស្គាល់ថាមានអ្នកក្រមានអ្នកវេទនាខ្ញុំនៅតែទទួលស្គាល់ការប៉ិតប្រទេសណាក៏ដោយប្រទេសណាគឺ100%ដូចឆេះក៏បាននយោជ័យប្រៀបខ្ញុំថាសត្វតអ្នកមានទាំងអស់សត្វតអ្នកក្របានទាំងអស់វាមានអ្នកក្រដូចឈឹងខ្ញុំទទួលស្គាល់អូខេកន្លែងហ្នឹងបន្តែចំពោះខ្ញុំខ្ញុំសូមនយោជ័យថា ខ្ញុំមិនមិនទិញចំពោះអ្នកដែលគេកាធំតៃនឹងនោះទេតែចំពោះខ្ញុំខ្ញុំមិនចង់ឲ្យតម្លៃទៅលើអានឹងទេខ្ញុំមិនចង់ឲ្យតម្លៃទៅលើឡានតម្លៃរាប់លានដុល្លារដែលចំដាយអ្នកឯងមានអ្នកឯងចាយទៅចោះប៉ុន្តែចំពោះខ្ញុំខ្ញុំមិនឲ្យតម្លៃទោះបីអ្នកឯងជិះឡានតម្លៃរាប់លានដុល្លារចំពោះខ្ញុំខ្ញុំមិនឲ្យតម្លៃបន្តិចសោះទោះបីអ្នកឯងកា200តុកក៏ខ្ញុំមិនមានឲ្យតម្លៃឯដែរតែក៏ខ្ញុំមិនបតោចឲ្យដែរតែក្នុងចិត្តខ្ញុំ ខ្ញុំគ្មានដហើយតម្លៃបន្តិចសោះខ្ញុំចាត់ទុកថាជាការមួយបើសិនជាក្នុងផ្លូវល្អបង្កើតកិច្ចការទៅក្នុងផ្លូវមិនល្អបានន័យថាយើងបំផ្លាញភារកិច្ចច្រើនប៉ុណ្ណឹងហើយវាមានល្អវាមានអាក្រក់តែចំពោះខ្ញុំខ្ញុំគិតថាខ្ញុំមិនដឲ្យតម្លៃតែខ្ញុំអត់ថាឯងហើយមួយវិញទៀតបើនិយាយពីរឿងការខ្ញុំចង់ឲ្យម្នាក់ម្នាក់ប្រថុយ កម្មការនឹងឲ្យវាថយមកនៅទូយមកដើម្បីកុំឲ្យម្នាក់ម្នាក់ចំណាយពេលវេលាទៅញ៉ាំការចំណាយថវិកាដើម្បីតិចតិចក្រនឹងដាក់ញ៉ាំការឲ្យដល់ហៅមានមានទៅចោលទៅតកែតកែហាងតកែស្អីស្អីនោះកូនក្មុំកូនកន្លោះដែលនេះនឹងຕົកលុយរោស៊ីវិញវាល្អជាងបើកើតកិច្ចការទៅវាល្អជាងអាហ្នឹងជាយោបល់របស់ខ្ញុំតែអ្នកឯងថាយ៉ាងម៉េច ស្រាចចិត្តបងនែឯងនែឯងមានលុយនែឯងចង់ចំណាយនែឯងចង់ថាចង់ធ្វើស្រាចចិត្តតែក្នុងចិត្តខ្ញុំដូចខ្ញុំនិយាយអញ្ចឹងពេចហាស់កាលពីមុនប្រពន្ធខ្ញុំបាត់ពេចប្រហែលមានគ្រោះផ្សប់ទាំងអស់តាំងពីចិនតាំងពីខ្សែកតាំងពីស្អីស្អីកើតទៅកាលហ្នឹងលុយច្រើនហាស់ច្រើនហាស់ហើយបាត់ដោយសារតែទៅទៅផ្ទះពួកម៉ាក់ញ៉ាំការហើយកូនខ្ញុំវានៅទូយវាវាចេះតែទាញទាញលើយើងដោះទៅ ហើយទោះចោដាក់នៅផ្លិចខ្លួនបាទអស់ថាខ្ញុំខ្ញុំស្ដាយទេខ្ញុំអត់មានស្ដាយទេព្រោះខ្ញុំគិតទៅថាអនុអស់ហ្នឹងស្ដាត់តែរបស់ហត់បានកាតែមើលសិរីសីខ្ញុំដឹងថាមើលសិរីជោចិតពេជ្រជោចិតតពេជ្រតែចំពោះខ្ញុំឲ្យខ្ញុំពាក់អញ្ជៀនថ្ងៃហ្នឹងខ្ញុំទៅស្ដាយទៅជើកខ្ញុំមិនជោចិតទេហើយទោះបីតែខ្ញុំអត់មានអញ្ជៀនពេជ្រហូខែខ្ញុំអត់ខ្វល់ បន្តែយើងនិយាយចឹងទៅវាអត់ចូលសឹង3បတ်កន្លែងខ្លះក៏យើងវាមានខ្លះទៅជួបមនុស្សស្រីប៉ុន្តែមិនចាំបាច់មានអីច្រើនដល់គួរឲ្យនេះទេតែឲ្យខ្ញុំស្ដាយខ្ញុំមិនមានស្លាយទៅទិញមានលុយទៅទិញសាថ្មីទៅចប់តែប៉ុណ្្នឹងឯងអញ្ចឹងចំណុចនេះខ្ញុំគ្រាន់តែចង់និយាយថាឲ្យបងប្អូនមើលនៅខាងក្រៅនេះបើកភ្នែកទៅទួស្គាល់ការប៉ិតថាវាມັນ perfect ទេ100%យើងត្រូវការកែប្រែ ប <Sit'd> ៉ <Elena> mente, hotel, ុន្តែសប្តាហ៍នេះរដ្ឋាភិបាលក៏ប៉ុន្តែកែប្រែមែនតើខ្ញុំមានពួកម៉ាក់មួយរាប់អានគ្នាដែលគាត់មិនមែនតូចទេធ្វើនៅกระทรวงអឺខាងខាងប្រៃឈើសប្តាហ៍នេះគាត់បាននិយាយថាគេនិយាយពីរឿង14ចំណុចដែលឲ្យរដ្ឋាភិបាលឲ្យនឹងនេះខំកែប្រែសប្តាហ៍នេះកែប្រែបាន10ហើយនៅសបួនចំណុចទៀតសប្តាហ៍នេះគឺ កិច្ចការដែលធ្វើមានតែកិច្ចការដែលខំកែប្រែមិនមែនគិតតែពីនិយាយអ្វីបហានិយាយរ៉រឿងនិយាយយកឆ្លោះនិយាយសតថារឿងចឹងៗអញ្ចឹងខ្ញុំបញ្ជាក់នៅពេលដែលលើសោថារដ្ឋាភិបាលខំធ្វើខំកែសម្ពួលពេលបន្តែស្អីក៏ដោយវាមិនមែនទៅដល់ turn on turn off បើឲ្យបិទដោយស្វិចនោះទេដោយភ្លើងនោះទេ ទោះជាយើងមិនអាយទេត្រូវការពេលវេលាស្អីក៏ដោយក៏ត្រូវការពេលវេលាដែរហើយគ្មានស្អីរឡអជាងពេលវេលានឹងទេហើយនឹងចិត្តដែលយើងចង់ធ្វើនិយាយពីរឿងចិត្តទៅចង់ធ្វើនឹងខ្ញុំក៏ចង់បន្ថែមមួយទៀតថានេះខ្ញុំចង់ចង់និយាយពីរឿងនេះដែលមានសញ្ញាបត្រធំហើយនឹងអ្នកនេះខ្ញុំចង់និយាយថាបងប្អូនមានបានចំណាំមើលឯថាហេតុដោយមួយដៃបានជាអ្នកដែលចេញមកខាងក្រៅដែរបញ្ជូនចេញមកខាងក្រៅច្រើនទៅរៀនបានជោគជ័យមិនមែនច្រើនដល់សឹងថា99% រៀនបានសញ្ញាបត្រលើកឡើងតាប្រហែលអ្នកដែលមានដូចច្បពតអីដែរអត់បានសញ្ញាបត្រក្រៅពីនឹងគេរៀនបានសញ្ញាបត្រស័ក្តិថា PhD សូម្បីបិជ្រាអឺ PhD ឬមួយក៏ស្សៃស្សៃទាំងអស់ខ្ញុំចង់និយាយថាសញ្ញាបត្របណ្ឌិតសញ្ញាអាចបាត់ PhD អស់ហ្នឹងណាភាគច្រើនតែគេបិទជូនកូនសិស្សតែបិទជូនចេញមកបានជោគជ័យគឺដោយសារតែចិត្តយើងកំណត់ក្នុងចិត្តថាត្រូវតែរៀនយកឲ្យបាន ទៅបើមិនរៀនបានទេខ្វះគេទៅស្រុកខ្មែរវិញខ្វះគេដែលគេបញ្ជូនមកឲ្យរៀនហើយរៀនបានដូចឆេះអ្នកដែលមកគឺរៀនបានអញ្ចឹងបាននេថា PhD នេះបណ្ឌិតនេះណាអ្នកណាក៏រៀនបានដែរឲ្យតែតាំងចិត្តហើយនឹងមានការតស៊ូមិនមែនដោយសារបញ្ញានោះទេបញ្ញាវាផ្សំឲ្យបើយើងបញ្ញាអន់ក៏រៀនវាទៅអាចកើតដែរតែមិនមែនជាកត្តាសំខាន់នោះទេកត្តាសំខាន់គឺការតាំងចិត្តការតស៊ូ ដែលយើងដែលយើងតាំងចិត្តហ្នឹងអាហ្នឹងដែលខ្ញុំចង់និយាយដូចឆះអ្នកដែលមានសញ្ញាបត្រធម្មតាហើយចេះតែមើងាយហើយនឹងស្អីស្អីទៅលើសម្ដេចតាជោខ្ញុំបាននិយាយហើយនិយាយទៀតថាខួរក្បាលគាត់បញ្ញាគាត់ស្ងតែគ្មានពីអូខេអ្នកឯងពេញចិត្តកណ្ដោយអ្នកឯងមិនពេញចិត្តកណ្ដោយនេះជាការបិទហើយទោះបីតសំរាំងស៊ីខំតស៊ូយ៉ាងណាក៏ដោយក៏យាវសំរាំងស៊ីនៅតែអត់បានធ្វើ នយោបាយរដ្ឋមន្ត្រីហើយនយោបាយរដ្ឋមន្ត្រីមេដឹកនាំខ្មែរយើងល្អគ្មានអ្នកណាក្រៅពីសម្ដេចតេជោនោះទេទទួលស្គាល់ថាសប្ដាហ៍នេះគាត់មានលុយគាត់មានទ្រព្យសម្បត្តិច្រើនប៉ុន្តែបងប្អូនបើនៅតែមានការចំណាយនៅតាមស្អប់គាត់ដោយសារតែគាត់មានលុយច្រើនគាត់ស្អីច្រើនបងប្អូននៅតែចំណាយទៅស្អប់ចឹងទៅខ្ញុំឲ្យឧទាហរណ៍ហើយឯងហើយឧទាហរណ៍នេះគឺខ្ញុំដឹងពីយូរ៉ាមកចេះពីយូរ៉ាមក តាក់ទងទៅជាមួយពួកយូរ៉ាធ្វើតការគេគេដឹងគេមិនខ្វល់ទេឲ្យតែជួលមនុស្សនឹងមកតែឯងលួចលួយលួចចោរលួចឲ្យគេបានមួយខែ10000គេយើងគេជួលអ្នកឯងធ្វើការជួលអ្នកតែស្វះត្រង់មកតែចៅហ្មាសៀតអាចេះធ្វើការបានតែ1000ដុល្លារចូលផ្ទះចូលចូលហាងគេអត់ត្រូវការទេដោយឆេះពេលវេលានេះយើងចាំប្រៀបធៀបទៅជាមួយនឹងសំណាញ់តែជោ សំណใดតើចូលគឺជាមនុស្សមួយមិនមែនថាគាត់នឹងនេះទេថាគាត់នឹងចេះលួចចេះអីនោះទេគាត់តែខ្ញុំចង់និយាយថាកុំចំណែនជាមួយនឹងគាត់មានកុំចំណែនជាមួយនឹងໃສៗត្របសម្បត្តិតែគាត់មានកិច្ចការជឿនលឿននៃប្រទេសបើប៉ុណ្ណឹងតទៅយោទៅទៅយោទៅបើសិនជាមិនចង់តទៅទេចង់បានប៉ុលពតមកវិញឬមួយក៏ចង់បានស្អីមកវិញលុនដុនមកវិញទៅតយោទៅហើយខ្ញុំសូមជម្រាបថា ពួតតែពាក់កើតថ្មីថ្មីក្រោយនេះគ្មានអ្នកណាមួយដែលមានសមត្ថភាពទេបងប្អូនទៅមើលទៅសប្តាហ៍នេះគ្រាន់តែមុំមុំតម្ដាំគ្នាធ្វើធំតម្ដាំគ្នាចង់បាននេះចង់បាននោះទៅធ្វើសីការទៅធ្វើសីការអញ្ចឹងស្របស្ក្តីទៅខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងចុះវាវែងឆ្ងាយហើយល្មមហើយមួយម៉ោងហើយខ្ញុំតាប៉ុតខ្ញុំចង់និយាយក្រោយចឹងហ្នឹងឯងអឺដូចឆាខ្ញុំមើលឃើញហើយដូចអត់មានអ្នកណាទៅសេអីច្រើនទេ អបអរប៉ Hans, ici, rey, ុបែកដល់នេះមកហើយខ្ញុំសូមអរគុណបងប្អូនដែលបានចូលមកមើលហើយម្យ៉ាងទៀតខ្ញុំសូមជម្រាបថាស្អែកសូមបងប្អូនជួយแชร์ជួយអីផងព្រោះអីមានបេចចារាហើយនឹងយូរ៉ាហើយបន្តមកទៀតមកដូចគ្នាមក9ដូចគ្នានៅស្រុកខ្វែពេលយប់ហើយបន្តមកទៀតថ្ងៃសៅរ៍គឺបងអឺសារ៉េតជាអ្នកសម្បសម្រួអឺបងវនៀត ហើយនឹងបរិយច័យតទៅថ្ងៃអង្គារថ្ងៃអង្គារមានខ្ញុំយូរ៉ាហើយនឹងចន្ទាបងប្អូនពេលចន្ទានិយាយពីថ្ងៃអង្គារហ្នឹងឥឡូវចន្ទាទៅបាននិយាយលឿនទី2ទេអឺបងប្អូនខ្ញុំពេញចិត្តតែនៃការនិយាយអឺរបស់របស់អឺចន្ទាហើយនឹងយូរ៉ាពេញចិត្តមែនតើហើយខ្ញុំសង្ឃឹមថាពួកយើង ការនិយាយនៃក្រុមពួកយើងគឺនិយាយមនុស្សយើងខកខុសគ្នាអូខេពួកមានខ្ញុំជឿថាខ្ញុំនៅកណ្ដាលជាងគេយូរ៉ានៅខាងអឺទុនพลុនជាងគេអឺខាងខាងគឺនៅខាងមកចាស់ចាស់អូខេវាតើនិយាយយ៉ាងចឹងទៅវិញចាស់ចាស់ទៅខាងទេវ័យមហាខាងខាងសម្ដីប្រាពាក្យខាងខាងគួសំ ប៉ុន្តែបន្ទិយើងវាត្រូវតែអញ្ចឹងតែអ្នកនៅក្នុងកណ្ដាលគឺមានអឺខ្ញុំយូរ៉ាអឺហើយនឹងចន្ទាអឺដូចគេក្រុមយើងគឺអញ្ចឹងយើងចៃគ្នាប៉ុន្តែមិនមែនជាក្រុមតាជេនោះទេហើយខ្ញុំសូមនិយាយថាពួកបងប្អូនតាជេខ្ញុំអត់ខុសទេអ្នកឯងជេរបស់រីការជេរបស់នរឯងកាន់តាជេពួកខាងប្រឆាំងកាន់តែគ្មានការគ្រប់គ្រងប៉ុន្តែ ខ្ញុំក៏ចង់ឲ្យបងប្អូនបានចិត្តទៅតលីហើយអ្នកណាក៏ដោយដែលនៅទៅជេររដ្ឋាភិបាលនៅມືមិនឃើញការខំប្រឹងរបស់រដ្ឋាភិបាលខ្ញុំក៏មិនដឹងរកពីអីនិយាយដែរសប្ដាហ៍នេះបងប្អូនឃើញហើយថាសប្ដាហ៍នេះខ្មែរយើងចាក់ចូលដល់ដូស្ទី4ហើយហើយមិនធម្មតាទេដូស្ទី4នៅអាមេរិកនេះមានអ្នកខ្លះមិនទាន់ចាក់ដូស្ទី1ផងហើយ ខ្មែរយើងក៏ចំណាយលុយច្រើនដែរដើម្បីទិញឋានយកមកហើយក៏បានចិនជួយច្រើនដែរច្រើនដែរបើមិនជាយើងមិនពឹងចិនពឹងទៅលើអគ្គិង្គសប្ដថ្ងៃនេះបងប្អូនងាប់អស់ហើយងាប់អស់ហើយដោយឆះเนี่ยដែលគ្រប់ត្រឲ្យនឹងទៅសារទៅលើអគ្គិង្គនឹងខ្ញុំបត់ខ្វល់តែនេះឯងគ្រប់ត្រឲ្យគ្រប់ត្រទៅតែខ្ញុំសូមតែនិយាយឲ្យនិយាយទៀតថាប្រទេសខ្មែរបំភ្លេចបំផ្លាញ ក្របបែករពព័ន្ធតោនរពព័ន្ធតោនដែលទម្លាក់នៅលើខ្មែរគឺអាគាំងពេលតែខ្មែរកាហុំសម្រាប់អាគាំងដឹងតែអត់ជួយអីទេគ្មានខ្វល់គ្មានរវីរវល់អីទាំងអស់របៀបដោយតានេះចឹងបន្តែពួកថាឡាបានវាមិនមិនដោយពួកខ្មែរកាហុំនោះទេរបៀបចឹងរដ្ឋចៅចឹងអត់មានខ្វល់ពេលតែខ្មែរយើងវេទនីពី79មក89 អកយ៉ាងមានតែធ្វើបាបតែអត់មានជួយឲ្យមិនតិចសោះការប៉ັດឬមួយក៏មិនការប៉ັດបន្ទាប់មកទៀតពេលដែលសម្ដេចតែចូលធ្វើជាមេដឹកនាំអត់ចង់បានទេចង់ធ្វើមិនក៏ដោយកំទេចគាត់ចោលតែកំទេចអត់បានកាន់តែចង់សម្ដេចកាន់តែធ្វើឡើងកាន់តែល្អខ្ញុំសង្ឃឹមថាពួកអាមេរិកនេះនឹងកែប្រែចិត្តកំទេច សព្ថៃនេះក្រុមយើងបានទៅស َيْ សម្បត្តិទៅរដ្ឋាភិបាលគៀងយើងមិនមែនប្រឆាំងជាមួយឆ្លោះទាស់តេងជាមួយពពបងប្អូននោះទេតែការទៅស َيْ ហ្នឹងបងប្អូនយើងនឹងផុសទៅក្នុង website របស់យើង website ហ្នឹង design យឺតតជួស4 450ហើយហើយនៅ design យឺតបើស្អឹងជាខ្ញុំនិយាយមនីព្រោះខ្ញុំធាត់ program ដែរបើយើងរៀន program អា design ហ្នឹងកោតតាប្រហែលលាញទេ ធ្វើកើតបាត់ហើយតែពួកនេះនៅធ្វើកាយយើងថាអាហ្នឹងបើតែដោយសារតែខ្ញុំអត់រៀនចាវ៉ាអត់រៀនអីហ្នឹងបើតែតាមប៉ាត់ language នេះហ្នឹងក៏ខ្ញុំធោះអរៀនដែរតែអាអស់ហ្នឹង language របស់ហ្នឹងភាសាកុំព្យូទ័រ language ហ្នឹងណាមិនមែនភាសានេះទេខ្ញុំអត់ចេះទៀតទេឥឡូវហើយណាស់មួយខ្ញុំក៏មិនបានធ្វើកិច្ចការហ្នឹងយូរឆ្នាំហើយអឺបើតែអា code ហ្នឹងវាគ្មានអីតែគួរឲ្យពិបាកទេ តែតែថាឥឡូវវាខួចក្បាលចាស់ហើយមនុស្សនេះចាស់បន្តែខ្ញុំក៏ចង់និយាយថាអឺរឿងទំនាក់ទំនងទៅជាមួយនឹងអឺរឿងក្រមយើងដោយចេះក្រមយើងគឺមានរបៀបចឹងកលការ7ចំណុចដែលយើងបាននិយាយបងប្អូនអាចចូលទៅមើលនៅក្នុងនេះខ្ញុំបានផុសនៅក្នុងហើយបន្ទាប់ពីយើងមាន website មកខ្ញុំនៅតែនិយាយម្ដងទៀតថាយើងត្រូវការចំនួនសមាជិកបងប្អូនគ្រាន់តែចូលទៅ register សមាជិកទៅបានហើយទូទាំងទពិភពលោកយើងចង់បាន អល់ខ្វាយយើងនៅកណ្ដាលនិយមមិនមែនឆ្លុះគ្នានោះទេហើយឲ្យឲ្យយើងតិចទៀននៅចំណុចដែលខ្វះខាតយើងទៅសារនៅចំណុចដែលល្អហើយតើធ្វើអញ្ចឹងតើវាខុសឬមួយយ៉ាងម៉េចយើងសូមសួរដូចជាអឺនឹងជាក្រុមផ្នែកផ្នែកជួយផ្នែកហើយយើងបានទៅស َيْ សម្បទហើយហើយអ្នកទៅស َيْ សម្បទគឺប្រធានរបស់យើងគាត់ទៅស َيْ ល្អ ប្រទេសរបស់យើងរសៃល្អខ្ញុំជួយថាបងប្អូននឹង surprise surprise តែបានថាភ្ញាក់ផ្អើលនៅកិច្ចការដែលយើងនឹងធ្វើហើយបន្ទាប់ទៅទៀតនៅពេលដែលយើងនៅនេះក៏ថាយើងមានលុយយើងនឹងបកកើតជាមនតិមួយជួយទៅនេះជាពិសេសបណ្ដោះបណ្ដានឹងគាត់ទីជាកលការទេតាបណ្ដោះបណ្ដានេះដែរចង់រៀនសូត្រចង់រៀនសូត្រព្រោះហ្នឹងគឺជា គ <laughs> ឺជឿគឺជាគំនិតមួយដែលល្អមែនតើល្អមែនតើអញ្ចឹងដោយសារថាមួយម៉ោងជាងហើយខ្ញុំមិននៅវិញឆ្ងាយទេខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងចុះអឺ Thank you so much បងប្អូនខកខ្ជិលត្រូវបងប្អូនអាចទៅសេដូចនេះទៅហើយថ្ងៃនេះនិយាយរឿងច្រើនបន្តិចអឺតាប៉ុតមានរឿងច្រើនដែរហើយព័ត៌មានគ្រប់វិជ្ជាដ្ឋានដល់អ្នកខ្ញុំគាត់ចង់ថាបងប្អូនពេលព័ត៌មានបងប្អូនមើលតែព័ត៌មានណាតែព័ត៌មានពិតទៅព័ត៌មានដែលនិយាយសៃកដហើយតែនិយាយធ្វើឲ្យ ខ្វាយយើងស្អប់គ្នាធ្វើឲ្យបំផ្លើសបំផ្លៃបងប្អូនមិនបាច់មើលទេជាពិសេសឥឡូវនេះថ្មីថ្មីនេះតាក់ទងទៅជាមួយនឹងរឿងអកោតកម្មកែអង្គួយធ្វើសមាធិកែអង្គួយស្អីស្អីខ្ញុំអត់បានតាមដានរឿងនោះទេហើយព័ត៌មានអ្នកណាផ្សេងៗនៅក្នុងរាជជួរណាក៏ខ្ញុំអត់បានតាមដានដែរនិយាយឲ្យចំព័ត៌មានអឺមានគ្រប់ទាំងអស់ដែលយើងអាចទទួលបាននៅក្នុងទស្សនាវដ្ដីក្នុងទស្សនាវដ្ដី អឺ Washington no Washington Journal New York Times ផ្សេងៗហ្នឹងខ្ញុំអាចចូលមើលបានព្រោះខ្ញុំ Subscribe ចូលតែដល់ច្រើនពេកចុងកាប្រហែលចង់ Cancel ចោលខ្លះហើយនឹងអា Free Free ខ្លះទៀតអូມັນខ្វះច្រើនណាស់បបួលណាចូលតែមើលដូចឆេះកុំទៅចំណាយពេលស្ដាប់អាពួកនេះតាំងបាត់ខ្ញុំចង់និយាយថ្ងៃនេះចង់និយាយតជាមួយនឹងកឹមសុខខ្លះតែឥឡូវអស់ពេលពលាខ្ជិលនិយាយមួយម៉ោងជាងហើយកឹមសុខ ខ្ញុំសូមនិយាយថាបើបងប្អូនស្ដាប់សម្ដីគឹមសុកខ្ញុំមិនដឹងថាតើព័ត៌មានតែគឹមសុកបានមកហើយការនិយាយរបស់គឹមសុកហ្នឹងវា base ទៅលើអីថែតដោយមនុស្សបាននិយាយវាជួនកាលខ្លះបំភ្លឺបំផ្លៃឲ្យដូចជាមិនមិននិយាយស្អីពិតស្អោះតើក្នុងកោបំងស្អីតើយ៉ាងម៉េចឬមួយក៏មានបញ្ហាខួរក្បាលឬមួយយ៉ាងម៉េចខ្ញុំដូចដល់ពេលអញ្ចឹងខ្ញុំឆ្ងល់ហើយនិយាយតាមត្រង់ឬមួយក៏ស្អប់ ស្អាប់នឹងស្អាប់ laho data ហ៊ាននិយាយស្អីពាក្យអីក៏ហ៊ាននិយាយដែរឲ្យតែឲ្យតែគ្រូដែរមិនប៉ិននឹងក៏ហ៊ាននិយាយដែរតោះទៅអញ្ចឹងខ្ញុំសូមខ្លាចទៅនិយាយតាមត្រង់ឬមួយដល់ឥឡូវសូម្បីតែសំដីរបស់ជែមសុកក៏អញ្ចឹងដែរតើគាត់និយាយក្នុងគោលបំណងអីទីបំផុតខ្ញុំអាចចង់យល់ដឹងថាស្អីហេតុតែខ្ញុំមិនទាន់និយាយតែខ្ញុំមិនទាន់និយាយ ពល័យកបោថាខ្ញុំនិយាយទៅវាយប្រហាគាត់ឬមួយក៏ផ្សេងអ៊ីចឹងទៅបន្តែខ្ញុំបាននិយាយថាគំនិតរបស់គាត់ដែលខ្ញុំដែលគាត់លើកឡើងមកខ្ញុំបានស្រោបច្រើនណាស់បានស្រោបច្រើនណាស់ហើយខ្ញុំមិនបានតាំងខ្លួនថាខ្ញុំនឹងគ្រាន់បើជឿគាត់ទេគ្រាន់តែខ្ញុំថាខ្ញុំមិនស្រោបចំណុចដែលខ្ញុំនិយាយអញ្ចឹងត្រូវកចវាយអាកៀងអស់ចាផ្លែយើងជិតអលីយសំសិងណាយតាហើយដំណការដែលគាត់ អ្វីប ਹਾ ទៅលើកិច្ចការរបស់រដ្ឋាភិបាលខ្លះប្រើសម្ដីឃុនឃុនហួសដែលយើងពិបាកនឹងទទួលយកថាតើគោលបំណងគាត់នឹងទទួលគោលបំណងស្អីដែលតាំងខ្លួនថាយើងគ្រាន់តែជាមនុស្សម្នាក់ហើយអាចវិនិច្ឆ័យគ្រប់បែបយ៉ាងទៅมันខុសគ្នាជាមួយនឹងអឺកែប៉ែនសវណ្ណដែលនិយាយតាមម្នាក់ថាគាត់ចេះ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 ធ្វើតើឯងប្រៀបធៀបជាមួយនឹងសម្ដីសម្ដេចតាជោ បាទបងប្អូនមើលទៅថាយើងអាចដឹងថាមួយអួតមួយនិយាយយកសិកានិយាយតាមลําดับដំណើរស amhait ស amh ផលត្រឹមត្រូវហើយមើលទៅដូចថាយើងទទួលយកបាន